ជម្រាបសួរដល់លោកគ្រូភេសារិទ្ធដែលជាស្ថាបនិកនៃក្លឹបគ្រូបង្រៀនហើយក៏សូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលបានចំណាយពេលវេលាហើយក៏បានចូលរួមនៅក្នុងវេទិកាចែករំលែកនេះបាទខ្ញុំបាទឈ្មោះសម្បត្តិធរៈជាអ្នកសម្របសម្រួលនៅក្នុងវេទិកាចែករំលែកមួយនេះដែលយើងមានវាគ្មិនមួយរូបដែលលោកគ្រូជាគរុនិស្សិតថ្នាក់បញ្ញាបត្រជាន់ខ្ពស់ឯកទេសប្រឹក្សាគរុសរដែលលោកគ្រូបានកំពុងសិក្សានៅវិជ្ជាមណ្ឌលស្រាវជ្រាវសរចំណត់ថ្មីនៃវិទ្យាស្ថានជាតិនៃវិទ្យាស្ថានជាតិរបស់យើងបាទហើយលោកគ្រូផងដែរគឺជាគ្រូអតីតគ្រូបង្រៀនដែលមានបទពិសោធន៍បង្រៀននៅសាលាហ៊ុនសែនពៀនជីកងដែលជាសាលាកម្មវិធីចំនួនថ្មីសាលាចំនួនថ្មីហើយថ្ងៃនេះគឺលោកគ្រូមានប្រធានបទមួយដែលតាក់ទងនឹងវិធីសាស្ត្របង្រៀនដែលជាមេឃធានជាឆាកមួយនៃវិធីសាស្ត្រស្ថាបនានិយមដែលលោកគ្រូនឹងធ្វើបទបង្ហាញប្រហែលរយៈពេល1ម៉ោងដែលគ្របដណ្ដប់ដោយខ្លឹមសារសំខាន់តាក់ទងនឹងប្រធានបទខាងលើនឹងហើយជាពិសេសគឺមានវេទិកាសំណួរចម្លើយដែលជាវេទិកាសំខាន់មួយដែលលោកគ្រូអ្នកចូលរួមយើងទាំងអស់គ្នាអាចលើកជាសំណួរអាចបញ្ចេញជាមតិយោបល់ដើម្បីផ្លាស់ប្ដូរគ្នារៀនសូត្រពីគ្នាទៅវិញទៅមកផងដែរបាទអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរខ្ញុំបាទសូមគោរពអញ្ជើញលោកគ្រូអៀងចត្រាបាទដែលជាវិក្កាមរបស់យើងបាទដូច្នេះខ្ញុំសូមបកគោវេទិកាជូនដល់លោកគ្រូដូចតទៅបាទសូមគោរពអញ្ជើញលោកគ្រូបាទជាបឋមសូមអរគុណច្រើនដល់លោកគ្រូធរៈហើយមុននឹងចាប់ដើមនៅការធ្វើបទបង្ហាញនេះខ្ញុំសូមឲ្យលោកគ្រូអាចជួយគ្រូអាចជួយបើកខ្ញុំ share screen ណាគ្រូបាទលោកគ្រូលោកគ្រូសៅរិទ្ធលោកគ្រូលោកគ្រូបាទជំរាបសួរបាទលោកគ្រូបែរ share ជូនដល់លោកគ្រូចតាលោកគ្រូស្រីសូមទោសបាទអូខេអាចធ្វើបានแล้วណាអរគុណច្រើនបាទអរគុណច្រើនបាទអញ្ចឹងតើលោកគ្រូបានឃើញ slide ខ្ញុំ share គ្រូបាទលោកគ្រូទទួលបានលោកគ្រូអរគុណច្រើនសូមស្ដីអូខេអញ្ចឹងខ្ញុំអាចសូមចាប់ផ្ដើមបានណាបងគ្រូលោកគ្រូបាទសូមអញ្ជើញបាទអញ្ចឹងជាបឋមសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូដែលមានវត្តមាននៅក្នុងក្លឹបនេះទាំងអស់គ្នាបាទហើយខ្ញុំជាមានសេចក្តីរីករាយខ្លាំងណាស់ដែលបានចូលរួមក្នុងការចែករំលែកទាក់ទងទៅនឹងចំណេះដឹងមួយចំនួនដែលខ្ញុំធ្លាប់បានសិក្សាហើយយកមកចែករំលែកដល់លោកគ្រូទាំងអស់គ្នាហើយចំពោះប្រធានបទហ្នឹងគឺដោយដែលលោកគ្រូបានឃើញស្រាប់ហើយគឺហើយក៏ដែរសំណួរហ្នឹងក៏មានឡើងដែរវាគឺជាប្រធានបទមួយដែលតាក់ទងទៅនឹងមានថាមេឃធាននៃការសិក្សាតាមស្ថាបនានិយមប៉ុន្តែមុននឹងចូលទៅប្រធានបទរបស់យើងគឺខ្ញុំក៏សូមធ្វើការណែនាំខ្លួនជាមុនសិនបាទបាទលោកគ្រូសូមអធិស្ឋានកាត់លោកគ្រូតិចមានអ្នកគ្រូម្នាក់គាត់ថាសូមលើសំឡេងលោកគ្រូអត់សូវលើណាប៉ុណ្ណឹងលើនៅដោយសារតែវារំខានសលេងម៉ាស៊ីនរយៈប៉ុណ្ណឹងបាននៅបាទទទួលបានចាស់អ្នកគ្រូលីណាទទួលបានសំឡេងច្បាស់អ្នកគ្រូអាចចេញជា comment តិច
បាទបងគាត់ថាលឺហើយបងអាចចាប់ បាទអរគុណអូខេហើយវាស្របពេលជាមួយនឹងម៉ាស៊ីនគេបិទដែរអញ្ចឹងប្រហែលជាអាចលឺហើយបាទអញ្ចឹងខ្ញុំសូមចូលទៅនឹងធានបទរបស់យើងហើយខ្ញុំក៏សូមបន្តនៅការណែនាំខ្លួនដល់គ្រូសម្បត្តិឈ្មោះអ៊ូសតាជាអតីតគ្រូបង្រៀននៅវិទ្យាល័យហ៊ុនសែនទីកងនៅខាងកំពង់ឆ្នាំងហើយបច្ចុប្បន្នគឺជានិស្សិតផ្នែកប្រឹក្សាគរុកោសល្យនៃមជ្ឈមណ្ឌលស្រាវជ្រាវយុទ្ធសាស្ត្រជាស្ថានជាតិអប់រំហើយនេះដែរនឹងមានប្រធានបទមួយតទៅនឹងទីសាស្ត្របង្រៀនតាមបែបគម្រោងប្រហែលជាលោកគ្រូអ្នកគ្រូធ្លាប់បានលើហើយទៅវិធីសាស្ត្របង្រៀនតាមបែបគម្រោងឬក៏មានជាថា យើងអាចចូលទៅយើងពេលខ្ញុំមានការមួយ Recording in progress មិនដែរទី6ហេតុអ្វីបានយើងគួរប្រើការសិក្សាតាមបែបគម្រោងអូខេមួយទៀតគឺទួលនីតិរបស់គ្រូហើយនិងសិស្សក្នុងការអនុវត្តការសិក្សាតាមបែបគម្រោងហើយទី8គឺសម្បត្តិការសិក្សាតាមបែបគម្រោងទី9គឺយើងការគុណវិបត្តិទៀតដែរហើយទី10សរុបសេចក្តីហើយចុងក្រោយគឺជា reference មួយចំនួនដែលផ្ដល់ជូនដល់លោកគ្រូលើការអធិប្បាយទៀតបាទខ្ញុំចូលទៅមេរៀនទៅដល់គេចំទី1គឺលទ្ធផលនៃបន្ទប់នៅចុងបញ្ចប់នៃការធ្វើបទបង្ហាញខ្ញុំសង្ឃឹមថាលោកគ្រូនឹងអាចឲ្យនិយមន័យវិធីសាស្ត្របង្រៀនតាមបែបគម្រោងបានយ៉ាងល្អមានន័យថាលោកគ្រូនឹងដឹងអំពីនិយមន័យនៃការសិក្សាតាមបែបគម្រោងទី2គឺលោកគ្រូនឹងអាចពន្យល់អំពីដំណើរការនៃការអនុវត្តវិធីសាស្ត្រតាមបែបគម្រោងមានន័យថាយើងអាចដឹងអំពីដំណើរការនៃការអនុវត្តវិធីហ្នឹងយើងដឹងពីដំបូងគឺយើងត្រូវធ្វើម៉េចបន្ទាប់មកយើងត្រូវធ្វើម៉េចទៀតបាទហើយមួយទៀតហ្នឹងគឺលោកគ្រូនឹងអាចអនុវត្តបាននៅវិធីសាស្ត្របង្រៀនតាមបែបគម្រោងតែនៅពេលដែលលោកគ្រូដឹងអំពី technique ឬក៏វិធីសាស្ត្រនៃការយកវិធីសាស្ត្រមួយនេះហើយគឺលោកគ្រូអាចយកវាទៅអនុវត្តនៅក្នុងការបង្រៀនជាក់ស្ដែងរបស់លោកគ្រូបានគេហើយចុងក្រោយហ្នឹងគឺលោកគ្រូនឹងអាចដឹងមានថាដឹងអំពីអត្ថប្រយោជន៍ហើយនិងបញ្ហាប្រឈមនៅពេលដែលយើងសិក្សាវិធីសាស្ត្រមួយនេះវាមិនប្រកាសថាមានតែគុណសម្បត្តិទេវាក៏អាចមានគុណវិបត្តិមួយចំនួនដែរដូចជាពេលវេលាដូចជាកត្តាក្នុងការអនុវត្តវាមួយចំនួនទៀតអញ្ចឹងគឺយើងគួរតែដឹងពីគុណសម្បត្តិហើយនិងគុណវិបត្តិវាដែរមានន័យថានៅពេលណាដែលយើងគួរតែ apply នៅវិធីសាស្ត្រមួយហ្នឹងពេលណាដែលយើងគួរ apply នៅវិធីសាស្ត្រផ្សេងទៀតបាទនេះគឺជាលទ្ធផលនៃការរំពឹងទុកមួយចំនួនដែលខ្ញុំសង្ឃឹមថានៅចុងបញ្ចប់នៃការធ្វើបទបង្ហាញនេះលោកគ្រូនឹងអាចស្វែងយល់នៅចំណុចទាំងអស់នេះបាទអញ្ចឹងយើងចូលទៅដល់ចំណុចទី2ដែលតទៅនឹងសំណួរវិញ្ញាអារម្មណ៍វិញអញ្ចឹងខ្ញុំមានសំណួរមួយផ្ដល់ជូនដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាដែរគេដែលសួរថាតើលោកគ្រូអ្នកគ្រូយល់ឃើញយ៉ាងណាដែរនៅពេលដែលលោកគ្រូអ្នកគ្រូលើកពាក្យថា PBL ឬក៏ PJBL មានហៅការសិក្សាតាមបែបគម្រោងអញ្ចឹងបើលោកគ្រូអ្នកគ្រូមើលទៅលើពាក្យកលឹះមានថាពាក្យកលឹះរបស់វាការសិក្សាតាមបែបគម្រោងតើលោកគ្រូអ្នកគ្រូយល់ឃើញថាវិធីសាស្ត្រមួយហ្នឹងគឺគេផ្ដោតទៅលើអីដែរគ្រូអ្នកគ្រូចឹងអាចលោកគ្រូចូលរួមតិចបានជាការយល់ឃើញហើយចម្លើយនោះគឺអត់មានខុសទេគឺវាគឺជាការចូលរួមរបស់លោកគ្រូ
បើលោកគ្រូនឹងស្ម័គ្រចិត្តអាចបើក mute ហើយអាចជួយឆ្លើយផងក៏បានដែរ ទេដោយសារតែយើងស្ងាត់បន្តិចខ្ញុំអាចសុំឮពីអ្នកគ្រូសញ្ញៀងបានណាអ្នកគ្រូនាងនៅនឹងអត់លោកអ្នកគ្រូនាងលោកទេបើប្រហែលជាគាត់រវល់ហើយអញ្ចឹងខ្ញុំសូមបន្តទៅដល់ពាក្យ warm up របស់យើងទៅមកទៅគឺទេដូចដែលខ្ញុំបានបង្ហាញដល់លោកគ្រូអ្នកគ្រូហើយគឺ PBL ឬក៏ PBL ដែលយើងហៅខ្មែរថាការសិក្សាតាមបែបគម្រោងអញ្ចឹងមានន័យថាវិធីសាស្ត្រមួយនេះគឺយើងប្រើវាដើម្បីមានន័យថាវាគឺជាវិធីសាស្ត្រមួយនៅក្នុងការសិក្សាតាមបែបស្ថាបនានិយមអញ្ចឹងគឺលោកគ្រូអ្នកគ្រូអាចប្រើវិធីសាស្ត្រនេះដើម្បីមានន័យថាលោកគ្រូគ្រាន់តែបង្កើតជាមានថាសំដួលដើម្បីបំផុសដល់កូនសិស្សលោកគ្រូហើយយើងឲ្យគាត់ស្វែងយល់អំពីគម្រោងអ្វីមួយតាក់ទងទៅនឹងប្រធានបទរបស់លោកគ្រូអញ្ចឹងយើងគ្រាន់តែដាក់នៅប្រធានបទអីមួយដើម្បីបំផុសស្មារតីរបស់គាត់ឲ្យគាត់ធ្វើការស្រាវជ្រាវឬក៏បង្កើតជាគម្រោងមួយមួយហើយខ្ញុំនឹងពន្យល់លម្អិតនៅបន្តទៀតអញ្ចឹងយើងគ្រាន់តែគិតទៅដល់ពាក្យថាគម្រោងគឺមានថាយើងសិក្សាមានថាយើងទាញអារម្មណ៍សិស្សយើងឲ្យសិស្សរបស់យើងបង្កើតជាគម្រោងមួយដើម្បីឲ្យការសិក្សារបស់គាត់ហ្នឹងទទួលបានជោគជ័យមានថាគាត់ព្យាយាមស្រាវជ្រាវឬក៏បង្កើតនៅសូម question អញ្ចឹងខ្ញុំសូមចូលទៅដល់យមន័យចុះអត់ឃើញពីលើវិញចាប់បាត់ Recording in progress. វិសាស្ត្រមួយហ្នឹងដើម្បីទៅធ្វើអន្តរកម្មនៅតាក់ទងទៅនឹងជីវិតពិតរបស់ពួកគេគេវាបើត្រង់ហ្នឹងគឺវាខុសពី project ពាក្យថា project work គេពាក្យថា project work ហ្នឹងគឺវាអត់ទូលំទូលាយដូចជា project based learning ព្រោះថា project work គឺយើងមានន័យថាយើងខ្លឹមសារមេរៀនរបស់យើងហើយយើងដាក់ជា project ឲ្យគាត់ធ្វើប៉ុន្តែអានេះគឺមានន័យថាយើងដាក់ជាប្រធានបទឲ្យគាត់ដើម្បីសិក្សាស្រាវជ្រាវតាក់ទងទៅនឹងការងារឬក៏តាក់ទងទៅនឹងភាពពិតឬក៏ភាពពិតនៅក្នុងសង្គមឬក៏ភាពពិតនៅក្នុងជីវិតយើងគេហើយមួយទៀតទោះជាយ៉ាងណាក៏ដោយអ្នកស្រាវជ្រាវផ្សេងទៀតគាត់ប្រកែកថាមានទស្សនៈទូអាមេរិកម្នាក់ដែលមានឈ្មោះថា Kilpatrick ដែលជាអ្នកមានន័យថាជាស្ថាបនិកនៃការបង្កើតវិសាស្ត្រសិក្សាតាមបែបគម្រោងអញ្ចឹងមានន័យថាមានអ្នកស្រាវជ្រាវមួយចំនួនគឺគាំទ្រថា
លោក John Davis នេះគឺជាស្ថាបនិកនៃការសិក្សាតាមបែបគម្រោងប៉ុន្តែមានអ្នកស្រាវជ្រាវមួយចំនួនទៀតគឺគេថាមិនមែន John Davis នោះទេគឺKilpatrick ប៉ុន្តែអ្វីដែលខ្ញុំបានស្រាវជ្រាវមកគឺដូចដែលទិសដីឬក៏វិធីសាស្ត្រមួយចំនួនដែលគ្រូបានដឹងហើយគឺមិនមែនថាមានតែមនុស្សតែម្នាក់គឺគាត់អាចទៅបង្កើតវិធីសាស្ត្របានទេអញ្ចឹងមានការវិវត្តមានគាត់បង្កើតមកដំណាក់អញ្ចឹងទៅមានអ្នកស្រាវជ្រាវផ្សេងទៀតបង្កើតមកដំណាក់ទៀតទៅបាទអញ្ចឹងខ្ញុំសូមបន្តទៅមុខទៀតទេហើយនៅក្នុងការធ្វើបទបង្ហាញនេះដែរខ្ញុំសូមបញ្ជាក់ដល់គ្រូទាំងអស់គ្នាថាបើសិនជាមានចំណល់ឬក៏ឆ្ងល់ក្នុងណាអាចបើក mute ហើយសួរភ្លាមហ្មងតែយើងបាច់ចាំទៅសួរចុងក្រោយទេព្រោះថាយើងសួរត្រង់ហ្នឹងគឺថាឆ្លើយត្រង់ហ្នឹងទៅអាចចាប់បានលឿនជាងទៅដល់ចុងបញ្ចប់ហើយទៅបកមកសួរខាងលើហ្នឹងប្រហែលជាវាមានការអញ្ចឹងយើងចូលទៅដល់ចំណុចទី3ដដែលអញ្ចឹងខាងក្រោមនេះគឺជាឈ្មោះអ្នកស្រាវជ្រាវមួយចំនួនដែលគាត់ធ្វើការសិក្សាទៅលើវិធីសាស្ត្រសិក្សាតាមបែបគម្រោងអញ្ចឹងដូចដែលខ្ញុំបានលើកជំរាបជូនដល់លោកគ្រូអំបញ្ញមិញហ្នឹងគឺមានន័យថាវិធីសាស្ត្រមួយមិនមែនមានទស្សនៈគ្រូមិនដៅកូនក្តៅ2នាក់មិនមានន័យថាគាត់បង្កើតទៅចេញជាវិធីសាស្ត្រដើមពុះពីម៉ាំងហ្នឹងមកទេមានន័យថាមានការវិវត្តតអញ្ចឹងវាតែងតែមានអ្នកស្រាវជ្រាវមួយចំនួនគាំទ្រទៅលើទ្រឹស្ដីលោកនេះមានអ្នកស្រាវជ្រាវមួយចំនួនគឺគេគាំទ្រទៅដល់ទ្រឹស្ដីលោកម្នាក់ផ្សេងទៀតចុះវាមិនអីខុសរបៀបនេះគឺជាឈ្មោះរបស់អ្នកដែលគាត់ផ្ដោតទៅលើការសិក្សាតាមបែបសាសនាតាមបែបគម្រោងហើយនេះគឺជានិយមន័យដែលគាត់ផ្ដល់ឲ្យទៅតាមទ្រឹស្ដីរបស់គាត់ហ្នឹងដូចទី1លោកKilpatrickដែលគាត់បានលើកទ្រឹស្ដីថាការអភិវឌ្ឍការយល់ដឹងដែលកើតចេញពីការគម្រោងវាចប់ទៅលើការយល់ដឹងការចេញពីគម្រោងសំដៅទៅលើមុខសាស្ត្រគឺគាត់រៀនបានមានថាគាត់ទទួលបានចំណេះដឹងដោយការបង្កើតឬក៏ដោយការងារគាត់ពេលគាត់ធ្វើគម្រោងគឺគាត់ទទួលបានចំណេះដឹងពីគម្រោងនេះទី2ណាមកមានលក់អីថ្ងៃនេះហ៎ដែលជាស្ថាបនិកដែលខ្ញុំលើកឡើងខាងលើហ្នឹងគឺគាត់បានលើកឡើងថាសាលាគឺតែឆ្លោះបញ្ចាំងពីសង្គមអញ្ចឹងវាស្តៀងទៅនឹងទស្សនៈខាងលើដែរប៉ាយុម៉ូតូទុកតើការប្រវត្តិការយល់ដឹងដែលកើតចេញពីការងារគម្រោងដល់ពេលនេះគឺផ្ដោតទៅលើសាលាគឺម៉ូតូទុកសោះហ្នឹងមានន័យថាការងារគម្រោងហ្នឹងគឺផ្ដោតទៅលើតថភាពជាក់ស្ដែងក្នុងសង្គមយកម៉ូតូទុកសោះរបស់គាត់តាមដែរទី3គឺតកតងទៅនឹងទស្សនៈទូរបស់លោក Vygotsky គេប្រហែលជាលោកគ្រូធ្លាប់ឮគាត់ហើយលោក Vygotsky គឺគាត់ល្បីដែរហើយទស្សនៈរបស់គាត់ហ្នឹងឬក៏គាត់ផ្ដោតទៅលើការរៀនសូត្រកើតឡើងតាមរយៈអន្តរកម្មប្រកបដោយអត្ថន័យជាមួយមិត្តភ័ក្តិឬគ្រូដែលមានសមត្ថភាពអញ្ចឹងសំដៅទៅលើការធ្វើអន្តរកម្មគ្នាការទំនាក់ទំនងឬក៏ការប្រស័យចាក់ចងគ្នាទៅវិញទៅមកជាមួយនឹងមិត្តភ័ក្តិហើយនឹងមានទំនាក់ទំនងល្អជាមួយនឹងគ្រូអញ្ចឹងហើយដែរជាកត្តាមួយដែលធ្វើឲ្យសិស្សគឺគាត់រៀនសូត្រទៅគឺពិការហើយទី4ហ្នឹងគឺលោក Freer គឺគាត់លើកឡើងថាការអប់រំដោយការចូលរួមផ្ដល់សិទ្ធិអំណាចដល់សិស្សដែលមិនមានសិទ្ធិចូលរួមមានន័យថាយើងផ្ដល់សិទ្ធិដល់សិស្សដែលគាត់អត់មានសិទ្ធិចូលរួមអញ្ចឹងយើងចេះផ្ដល់សិទ្ធិឲ្យគាត់ដើម្បីគាត់មានឱកាសក្នុងការចូលរួមរៀនសូត្រយើងមិនផ្ដោតទៅលើសិស្សដែលគាត់មានចំណេះដឹងស្រាប់ឬក៏យើងសិស្សណាដែលគាត់សកម្មទេមានន័យថាយើងឲ្យសិស្សទាំងអស់ហ្នឹងគឺគាត់ធ្វើអន្តរកម្មរបស់គ្នាដើម្បីឲ្យគាត់ទទួលបានចំណេះដឹងហើយចុងក្រោយហ្នឹងគឺក៏តកតងទៅនឹងទស្សនៈរបស់ចាហ្សេដែរដែលព្រមទៅហើយជាលឺទស្សនៈរបស់ចាហ្សេគេគាត់គឺជាទស្សនៈគ្រូមួយដ៏ល្បីដែរហើយគាត់បានលើកឡើងថាបញ្ចុកបាយនេះអញ្ចឹងការអភិវឌ្ឍការយល់ដឹងមានន័យថាការសិក្សាតាមបែបគម្រោងគឺជាដំណាក់កាលនៃការអភិវឌ្ឍការយល់ដឹងចូលអញ្ចឹង
ទាំង5នេះគឺគ្រាន់តែជាទ្រឹស្ដីមួយចំនួនតើតើទៅនឹងអ្នកប្រាជ្ញដែលគាត់ធ្វើការសិក្សាតើទៅនឹងវិធីសាស្ត្រតែផ្ដោតទៅលើគម្រោងទេបាទអញ្ចឹងខ្ញុំសូមបន្តទៅចំណុចទី4ដូចដាច់ដែលហៅថាការសិក្សាតាមបែបគម្រោងនេះគឺជានិយមន័យមួយចំនួនគេដាក់ថាPBL ការសិក្សាតាមបែបគម្រោងគឺជាវិធីសាស្ត្រដែលសិស្សកំណត់បញ្ហាក្នុងស្ថានភាពជាក់ស្ដែងនិងបង្កើតដំណោះស្រាយរបស់វាមានន័យថាសិស្សគឺគាត់កំណត់នៅបញ្ហាហើយគាត់ជាអ្នកដោះស្រាយបញ្ហាហើយប្រហែលជាលោកគ្រូអ្នកគ្រូឆ្ងល់ហើយថាតើសិស្សហ្នឹងគាត់កំណត់បញ្ហាមិនដល់ខ្លួនឯងហើយគាត់ដោះស្រាយបញ្ហាមិនអញ្ចឹងគ្រូហ្នឹងមានតួនាទីធ្វើអីដែរអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំនឹងលើកឧទាហរណ៍ជាក់ស្ដែងតើតួនាទីគ្រូធ្វើម៉េចតួនាទីសិស្សគាត់ធ្វើម៉េចអញ្ចឹងខ្ញុំសូមទៅត្រួសតើតើទៅនឹងយមន័យរបស់វាទី1គឺអនុវត្តជំនាញសតវត្សទី21ដូចជាការសហការការទំនាក់ទំនងហើយនិងការគិតបែបស៊ីជម្រៅឬក៏យើងហៅថា critical thinking អញ្ចឹងនៅពេលដែលយើងប្រើប្រាស់នៅវិធីសាស្ត្រការសិក្សាតាមបែបគម្រោងហ្នឹងជួយសិស្សឲ្យចេះអំពីជំនាញបែបសតវត្សទី21ឲ្យគាត់ចេះសហការគ្នាឲ្យគាត់មានទំនាក់ទំនងល្អនឹងគ្នាហើយនឹងឲ្យគាត់គិតលក្ខណៈស៊ីជម្រៅហើយមួយទៀតហ្នឹងក៏វាមានគម្រោងយ៉ាងម៉ត់ចត់ត្រូវបានគ្រោងទុកការគ្រប់គ្រងនិងការវិតម្លៃយ៉ាងប្រុងប្រយ័ត្នដើម្បីជួយសិស្សឲ្យរៀនខ្លឹមសារសិក្សាសំខាន់មានន័យថាឲ្យសិស្សគាត់ដឹងអំពីគម្រោងមានន័យថាគាត់ដឹងពីរបៀបនៃការបង្កើតគម្រោងរបៀបនៃការសហការគ្នាមានន័យថាគាត់ដឹងពីគន្លឹះសំខាន់ក្នុងការបង្កើតគម្រោងហ្នឹងហើយមួយទៀតហ្នឹងគឺជួយបង្កើតផលិតផលការងារនិងបទបង្ហាញដែលមានគុណភាពខ្ពស់អញ្ចឹងនៅពេលដែលគាត់សហការគ្នាគាត់ធ្វើការបង្កើតជាគម្រោងហ្នឹងឡើងគឺមានន័យថាគាត់ត្រូវទាមទារឲ្យមានការសហការគ្នានៅក្នុងក្រុមរបស់គាត់ធ្វើការស្រាវជ្រាវបន្ថែមទាក់ទងទៅនឹងប្រធានបទរបស់គាត់ដើម្បីវាមានគុណភាពខ្ពស់ហើយចំណុចចុងក្រោយនេះគឺឆ្លើយតបទៅនឹងសំណួរឬបញ្ហាប្រឈមដែលមានភាពស្មុគស្មាញអញ្ចឹងរាល់ការងាររាល់គម្រោងដែលគាត់ធ្វើការសិក្សាស្រាវជ្រាវមិនមែនគ្រាន់តែធ្វើ1ម៉ោងឬក៏2ម៉ោងដើម្បីបញ្ចប់នៅគម្រោងហ្នឹងទេមានន័យថាគាត់ត្រូវប្រឈមមានទៅនឹងភាពស្មុគស្មាញជាច្រើននៃការស្រាវជ្រាវនៅគម្រោងរបស់គាត់ហ្នឹងអញ្ចឹងខ្ញុំសូមចូលទៅចំណុចទី5ការសិក្សាតាមបែបគម្រោងហ្នឹងមានលក្ខណៈដូចដែរការសិក្សាតាមបែបគម្រោងហ្នឹងជាទូទៅត្រូវបានគេធ្វើឡើងដោយក្រុមសិស្សដែលធ្វើការរួមគ្នាឆ្ពោះទៅរកគោលដៅរួមអញ្ចឹងការសិក្សាតាមបែបគម្រោងយើងមិនអាចធ្វើគម្រោងមួយដោយខ្លួនឯងហើយទទួលបានជោគជ័យល្អទេអញ្ចឹងទាមទារឲ្យមានការសហការគ្នាអញ្ចឹងបើធៀបទៅនឹងការបង្រៀនរបស់លោកគ្រូអ្នកគ្រូជាក់ស្ដែងគឺមានន័យថានៅពេលដែលយើងដាក់នៅគម្រោងឲ្យសិស្សមួយមានន័យថាយើងប្រើវិធីសាស្ត្រសិក្សាតាមបែបគម្រោងហ្នឹងគឺតម្រូវឲ្យគាត់ធ្វើការយ៉ាងស្អិតរមួតជាមួយនឹងក្រុមរបស់គាត់មានថាគាត់ចេះសហការគ្នាក្នុងការធ្វើហើយនឹងការអនុវត្តត្រូវបានវាយតម្លៃលើមូលដ្ឋានបុគ្គលហើយគិតគូរពីគុណភាពនៃផលិតផលដែលបានធ្វើនិងជំរឿនៃការយល់ដឹងអំពីខ្លឹមសារដែលបានបង្ហាញនិងការរួមចំណែកដែលបានធ្វើឡើងចំពោះដំណើរការនៃការអនុវត្តគម្រោងអញ្ចឹងចំពោះការពិភាក្សាឬក៏ការចែករំលែកនៅចំណេះដឹងមួយចំនួនតើតើទៅនឹងគម្រោងនឹងដែរគឺគ្រូនឹងគឺគាត់អាចធ្វើការវាយតម្លៃទៅលើមូលដ្ឋានបុគ្គលមានថាទៅការចូលរួមរបស់សមាជិកក្រុមទាំងអស់អំពីការសិក្សារបស់គាត់មានថាតើគាត់ចូលរួមទាំងអស់គ្នាទេហើយតើគាត់បានបែងចែកនៅខ្លឹមសារនីមួយទៅដល់សមាជិកក្រុមទេគាត់មានរចនាសម្ព័ន្ធត្រឹមត្រូវដែរទេក្នុងការបង្កើតគម្រោងរបស់គាត់ហើយខាងស្ដាំដៃនេះគឺជាទ្រឹស្ដីនៃដំណើរការនៃការបង្កើតការសិក្សាឬក៏ការប្រើប្រាស់នៅវិធីសាស្ត្រការសិក្សាតាមបែបគម្រោងមានន័យថាដំបូងឡើយហ្នឹងគឺលោកគ្រូអ្នកគ្រូគ្រាន់តែwriting question or challenge មានន័យថាលោកគ្រូអ្នកគ្រូគឺបង្កើតជា
បញ្ហាឲ្យគាត់បង្កើតជាសំណួរមួយដែលចង់បានទីឲ្យគាត់ដោះស្រាយអញ្ចឹងលោកគ្រូទូគាត់តែជាអ្នកបង្កើតនៅសំណួរដើម្បីឲ្យគាត់ឆ្ងល់ទេអញ្ចឹងបន្តមកទៀតប៉ុន្តែរាល់សំណួរហ្នឹងគឺយើងត្រូវមានន័យថាមានការគិតច្បាស់លាស់ដែរហ្នឹងគឺយើងបង្កើតឲ្យគាត់តែយើងចង់បដោតទៅលើអ្វីគម្រោងយើងហ្នឹងគឺលទ្ធផលគឺយើងចង់ឲ្យគាត់ចេះអីមិនថាយើងមិនមែនថាយើងគ្រាន់តែបង្កើតសំណួរទៅគាត់យល់ឃើញមិនយល់ទៅអត់ទេគឺយើងប្រមាណមើលក៏យើងគិតថាលទ្ធផលឬក៏learning objective របស់យើងហ្នឹងចង់ឲ្យសិស្សគាត់សម្រេចបាននៅអីដែរអញ្ចឹងគ្រូជាអ្នកបង្កើតសំណួរគេឲ្យសិស្សហ្នឹងគឺគាត់ត្រូវដឹងគាត់យល់គាត់ដឹងអំពីអ្វីដែលគ្រូគាត់ចង់ឲ្យគាត់ធ្វើអញ្ចឹងគាត់ប្រើប្រាស់នៅចំណេះដឹងរបស់គាត់ហើយinquiry and innovation មានន័យថាគាត់ធ្វើការស្រាវជ្រាវឬក៏បង្កើតនៅខ្លឹមសារដែលគ្រូបានផ្ដល់ឲ្យហ្នឹងមានថាគាត់ស្រាវជ្រាវបន្ថែមទៅនឹងប្រធានបទមួយហ្នឹងហើយគាត់ប្រើប្រាស់នៅជំនាញនៃសតវត្សទី21ហ្នឹងដូចតែខ្ញុំបានលើកឡើងលោកគ្រូលើកឡើងឲ្យលោកគ្រូនៅខាងដើមហ្នឹងជំនាញនៃសតវត្សទី21របស់យើងគឺមាន3ទី1គឺការសហការអូខេទី2គឺការតំណាក់តំណងហើយនិងទី3គឺមានថាឲ្យសិស្សហ្នឹងគឺគាត់ចេះប្រើប្រាស់នៅបច្ចេកវិទ្យាឬក៏អីជាដើមនិងគាត់ធ្វើការស្រាវជ្រាវគេឲ្យstudent voice to voice ហ្នឹងគឺសំដៅទៅលើមានន័យថាឲ្យសិស្សគឺគាត់ចេះចែកម្លែកគ្នារាល់អ្វីដែលគាត់រកឃើញគឺគាត់ចេះចែកម្លែកយកមក share គ្នាទៅវិញទៅមកទៅលើប្រធានបទរបស់គាត់ហ្នឹងហើយបន្តមកទៀតគឺមានជាការ feedback ហើយនឹងមានការផ្ដល់មតិកែលម្អគ្នាទៅវិញទៅមកនៅក្នុងក្រុមមានន័យថាមុននឹងគាត់ធ្វើបទបង្ហាញឬគាត់យកសមិទ្ធផលរបស់គាត់ហ្នឹងទៅតាំងឬក៏បង្ហាញដល់សមាជិកមានថាមិត្តរួមថ្នាក់ឬក៏ដល់លោកគ្រូអ្នកគ្រូហ្នឹងគឺគាត់ត្រូវធ្វើការកែសម្រួលទៅដល់គម្រោងរបស់គាត់ហ្នឹងមុនហ្នឹងសម្រាប់ហើយចុងក្រោយហ្នឹងគឺគាត់មានន័យថាធ្វើបទបង្ហាញតទៅនឹងគម្រោងរបស់គាត់ហ្នឹងទៅដល់លោកគ្រូគឺមានន័យថាវាគឺជាលទ្ធផលសម្រាប់នៃគម្រោងហ្នឹងបាទអញ្ចឹងអានេះគឺជាដំណើរការមួយចំនួននៃការអនុវត្តនៅវិធីសាស្ត្រតាមបែបគម្រោងហ្នឹងអញ្ចឹងយើងសួរថាហេតុអីបានជាយើងគួរប្រើការសិក្សាតាមបែបគម្រោងហ្នឹងអញ្ចឹងទី1គឺមានន័យថាការសិក្សាតាមបែបគម្រោងហ្នឹងគឺវាផ្ដល់ឱកាសដល់សិស្សក្នុងការប្រើប្រាស់បច្ចេកវិទ្យាមានន័យថាជំនាញនៃសតវត្សទី21ហ្នឹងផ្ដោតសំខាន់គឺការប្រើប្រាស់បច្ចេកវិទ្យាការទំនាក់ទំនងគ្នាមានការសហការគ្នាជាដើមដូច្នេះហើយបានគេប្រើប្រាស់វិធីសាស្ត្រមួយហ្នឹងឲ្យសិស្សគាត់មានតំណែងតំណងស្អប់ល្មួតមួយគ្នាហើយធ្វើការស្រាវជ្រាវដោយប្រើបច្ចេកវិទ្យាទី2ហ្នឹងគឺដើម្បីលើកកម្ពស់ការសិក្សាពេញមួយជីវិតដែលស្របទៅនឹងទ្រឹស្ដីរបស់លោក Devi គេ lifelong learning ហ្នឹងគេបង្កើតជំនាញសម្រាប់មហាវិទ្យាល័យអាជីពនិងជីវិតដែលតេតងទៅនឹងជំនាញដែលគាត់នឹងបន្តនៅការសិក្សារបស់គាត់ទៀតហើយនឹងកលងអាជីពនៃជីវិតរបស់គាត់គេហើយមួយទៀតហ្នឹងគឺការសិក្សាតាមបែបគម្រោងគឺផ្សារភ្ជាប់សិស្សនិងសាលារៀនជាមួយនឹងពិភពពិតមានន័យថាសិស្សរបស់លោកគ្រូអ្នកគ្រូហ្នឹងគឺគាត់អាចធ្វើការគិតបែបទីជម្រៅណាទៅនឹងភាពពិតនៃសង្គមឬក៏ភាពពិតនៃពិភពលោករបស់យើងដែរហើយមួយទៀតហ្នឹងក៏មានន័យថាវាមានការលើកទឹកចិត្តសិស្សឲ្យចូលរួមកាន់តែច្រើនក្នុងរៀនយ៉ាងសកម្មមានន័យថានៅពេលដែលយើងឲ្យគាត់ធ្វើការសិក្សាតាមបែបគម្រោងគាត់ចេះសហការគ្នាឬគាត់ចូលរួមជាមួយគ្នាហ្នឹងគឺធ្វើឲ្យគាត់ចូលរួមកាន់តែមានចូលរួមយ៉ាងសកម្មក្នុងការរៀនគាត់មានតួនាទីរៀងខ្លួនក្នុងការចូលរួមអភិវឌ្ឍឬក៏បង្កើតនៅគម្រោងរបស់គាត់ហ្នឹងឲ្យប្រសើរឡើងហើយមួយទៀតហ្នឹងការសិក្សាតាមបែបគម្រោងហ្នឹងក៏លើកទឹកចិត្តដល់ការសម័យឬក៏ភាពច្នៃប្រឌិតរបស់គាត់ដែរវាមានថាឲ្យស្របទៅនឹង Bloom Taxonomy ដែរដែលជំរុញនិងលើកទឹកចិត្តសិស្សឲ្យគាត់ចេះបង្កើតថ្មីមានថាកម្រិតដែលខ្ពស់ជាងគេហ្នឹងគឺកម្រិតច្នៃប្រឌិតហ្នឹងហើយគាត់ចេះបង្កើតអ្វីដែលថ្មីហើយមួយទៀតហ្នឹងគឺជួយឲ្យសិស្សទទួលបានជោគជ័យក្នុងការសិក្សាគេនៅពេលដែលគាត់
ចូលរួមគាត់មានន័យថាដឹងអំពីគុណសម្បត្តិមួយចំនួននៃការសិក្សាតាមបែបសតវត្សទី21ហ្នឹងគាត់អាចសហការគ្នាគាត់អាចចែកម្លែកចំណេះដឹងគ្នាទៅវិញមកគាត់អាចចេះស្រាវជ្រាវមានធ្វើឲ្យការសិក្សារបស់គាត់ហ្នឹងគឺទទួលបានជោគជ័យគេនេះគឺជារូបភាពតំណាងមួយចំនួនថាហេតុអីបានជាយើងត្រូវសិក្សាឬក៏ប្រើប្រាស់នៅproject based learning ការសិក្សាតាមបែបគម្រោងហ្នឹងអូខេអញ្ចឹងខ្ញុំសូមបន្តទៅចំណុចទី7ឬក៏តកតងទៅនឹងទូនីតិគ្រូហើយនឹងសិស្សអូខេត្រង់នេះគឺវាសំខាន់ដែរត្រង់នេះដោយសារតែខ្ញុំដាក់វាជារូបភាពអញ្ចឹងហ្មងទៅដោយសារបើខ្ញុំសរសេរជាអក្សរប្រហែលជាវាពិបាកក្នុងការរករូបភាពមកដាក់អញ្ចឹងខ្ញុំដាក់ជាអញ្ចឹងហើយខ្ញុំសញ្ញាជាខ្មែរដល់លោកគ្រូហើយរាល់ដែលអ្វីដែលខ្ញុំធ្វើបတ်បង្ហាញខាងលើហ្នឹងគឺខ្ញុំជាការបកប្រែពីភាសាអង់គ្លេសមកខ្មែរទេអញ្ចឹងប្រហែលជាវាអាចមានកំហុសឆ្គងខ្លះៗអញ្ចឹងសង្ឃឹមថាលោកគ្រូអាចធ្វើការសិក្សាដោយផ្ដោតទៅលើអត្ថន័យជាធំមានរបៀបនៃការប្រើប្រាស់ទីជាធំហើយអញ្ចឹងអានេះគឺទូនាទីរបស់គ្រូហើយនិងសិស្សតែយើងអនុវត្តនៅសកម្មភាពការសិក្សាតាមបែបគម្រោងដោយរបៀបណាគេអញ្ចឹងទី1ហ្នឹងគឺគ្រូមានន័យថាគាត់បង្កើតជាសំណួរបំផុសមួយដល់សិស្សមានថាគាត់ប្រើជាសំណួរបំផុសមួយអញ្ចឹងយើងអត់មានអីច្រើនក្នុងការបង្កើតទេយើងបង្កើតជាសំណួរមួយឲ្យគាត់តែសំណួរហ្នឹងធ្វើយ៉ាងណាឲ្យវាស៊ីជម្រៅតាក់ទងទៅនឹងពិភពពិតឬក៏តថភាពជាក់ស្ដែងនៅក្នុងជីវិតរបស់គាត់ហើយទី2គឺដំណើរការនៃការស្រាវជ្រាវអូខេinquiry process មានន័យថាដំណើរការនៃការស្រាវជ្រាវគឺសិស្សហ្នឹងគឺគាត់សហការគ្នាក្នុងការស្រាវជ្រាវទៅលើប្រធានបទឬក៏ទៅលើសំណួរដែលលោកគ្រូគាត់បានដាក់ឲ្យហើយទី3ហ្នឹងគឺគាត់ find solution គាត់ស្វែងរកដំណោះស្រាយអញ្ចឹងនៅពេលដែលគាត់ស្រាវជ្រាវហើយគឺគាត់រកចំណុចណាដែលទាក់ទងទៅនឹងគម្រោងរបស់គាត់ហើយគាត់ធ្វើការដោះស្រាយនៅបញ្ហាដែលគេដាក់ឲ្យហ្នឹងអញ្ចឹងសួរថាបញ្ហាហ្នឹងបញ្ហាអីអញ្ចឹងខ្ញុំនឹងមានឧទាហរណ៍នៅខាងក្រោយហ្នឹងថាយើងគួរបង្កើតរបៀបម៉េចហើយក៏ប្រើសំណួររបៀបម៉េចគេនៅពេលដែលគាត់រកដំណោះស្រាយហ្នឹងហើយគឺគាត់ធ្វើបទបង្ហាញអញ្ចឹងសកម្មភាពជារួមខ្លីមកគឺវាបដោតតែ4ទេសំខាន់តែបើអ្វីដែលខ្ញុំលើកឡើងខាងលើហ្នឹងវាអាចមានច្រើនវាមានដំណាក់កាលវាមួយជំហានទៅមួយជំហានទៀតតែអានេះគឺជាគោលជារួមមកគឺខ្លីទេដាក់សំណួរស្រាវជ្រាវស្វែងរកដំណោះស្រាយហើយនឹងធ្វើបទបង្ហាញអូខេវាខ្លីនេះអញ្ចឹងប្រហែលជាលោកគ្រូអាចស្រួលចាំដែរចំណុចហ្នឹងអញ្ចឹងខ្ញុំសូមបន្តទៀតអានេះគឺជាឧទាហរណ៍អូខេប្រសិនបើលោកគ្រូចង់ឲ្យសិស្សរបស់លោកគ្រូយល់ដឹងអំពីបញ្ហាបរិស្ថានអូខេអញ្ចឹងនៅឧទាហរណ៍ថាយើងផ្ដោតទៅលើបរិស្ថានចង់ឲ្យគាត់ចេះអំពីបរិស្ថានអញ្ចឹងយើងអាចកំណត់នៅវត្ថុបំណងរបស់យើងមួយមានន័យថាដើម្បីឲ្យអាកែឲ្យសិស្សហ្នឹងគឺគាត់កែច្នៃឬក៏គាត់កែច្នៃអាសម្រាមនេះសម្រាប់ដែលគេបោះបង់ចោលហ្នឹងទៅជាសម្ភារៈបង្រៀនវិញមានន័យសម្ភារៈដែលប្រើជំនួយការបរៀនវិញអញ្ចឹងអានេះគឺជាវត្ថុបំណងមួយដែលលោកគ្រូគាត់ចង់ឲ្យសិស្សគាត់ដឹងពីរបៀបកែច្នៃសម្រាមហ្នឹងទៅឲ្យទៅជាសម្ភារៈប្រើប្រាស់ក្នុងការបរៀនវិញអូខេអញ្ចឹងអានេះគឺជាសំណួរគេថា how do you solve problem in our society អូខេតើយើងដោះស្រាយនៅបញ្ហាមួយចំនួននៅក្នុងសង្គមយើងបញ្ហាទៅតាក់ទងទៅនឹងសម្រាមនេះដោយរបៀបម៉េចទៅអញ្ចឹងនៅពេលដែលលោកគ្រូប្រើសំណួរមួយនេះទៅមានថាយើងប្រើសំណួរមួយហ្នឹងប្រហែលជាវាទលំទលាយបន្តិចសម្រាប់គាត់ប៉ុន្តែយើងគឺជា facilitator មានថាយើងគឺជាអ្នកសម្របសម្រួលរបស់គាត់មានថាយើងធ្វើយ៉ាងណាសម្របសម្រួលគាត់នឹងឲ្យទាញទៅគម្រោងមួយដែលជាក់លាក់អញ្ចឹងនៅពេលដែលលោកគ្រូប្រើសំណួរនេះមានថាតើយើងដោះស្រាយបញ្ហាសម្រាប់នៅក្នុងសង្គមហ្នឹងដោយរបៀបម៉េចអញ្ចឹងសិស្សគាត់ប្រហែលឆ្ងល់អ្នកខ្លះគឺគាត់មានគំនិតផ្សេងគ្នាអ្នកខ្លះគាត់ចង់ទៅធ្វើនេះអ្នកខ្លះចង់ធ្វើនោះដើម្បីឲ្យបរិស្ថានហ្នឹងវា
ភាសាឡើងឬក៏សម្រាប់ហ្នឹងវាមានភាពភាសាឡើងអញ្ចឹងដោយតែគេដាក់ហ្នឹង many problem in our life មានថាបញ្ហាច្រើននៅក្នុងជីវិតរបស់យើងអញ្ចឹងគឺគាត់នឹងធ្វើការគិតមានថាគាត់គិតទៅគាត់រកវិធីយ៉ាងណាដើម្បីដោះស្រាយនៅអឺ question ឬក៏នៅសំណួរដែលយើងបានដាក់ឲ្យគាត់អញ្ចឹងគាត់ថាបើមានសម្រាមច្រើនហ្នឹងដើម្បីដោះស្រាយតតែយើង recycle វាតតែយើងច្នៃវាអញ្ចឹងតតែយកសម្រាមហ្នឹងវាទៅច្នៃមានថាអាហ្នឹងគាត់ចាប់បានគិតអញ្ចឹងខ្ញុំបញ្យល់គ្រូមានថាបញ្យល់តាមចំណុចនេះគឺសំដៅទៅលើថាមានថាសិស្សហ្នឹងគឺគាត់ចាប់បានចេះគិតហើយគាត់មានឃើញតែសំណួរខាងលើហ្នឹងមួយគឺគាត់អាចចាប់បានគិតហើយគ្រាន់តែការគិតរបស់គាត់គឺផ្សេងៗគ្នាប៉ុន្តែគឺដើម្បីសម្រេចវត្ថុបំណងហ្នឹងគឺដើម្បីឲ្យគាត់បង្កើតនៅសម្ភារៈឧបទេសដែលប្រើប្រាស់សម្រាប់ការបរិញ្ញាបត្រដូចគ្នាអូខេបន្តមកទៀតហ្នឹងគឺសិស្សនេះគឺគាត់ចាប់បានគិតថាតើសម្ភារៈដែលគេបោះបង់ចោលអាចមានថាស្នៃទៅសម្ភារៈបរិញ្ញាបានអត់គាត់ចាប់បានឆ្ងល់ហើយអញ្ចឹងគឺគាត់ចាប់បានគិតថាតើយើងគួរតែបង្កើតតាក់ទងទៅនឹងសម្ភារៈបរិញ្ញារបៀបម៉េចយើងឆ្នៃយ៉ាងម៉េចឲ្យខ្លាយទៅជាសម្ភារៈបរិញ្ញាអញ្ចឹងគឺគាត់ចាប់ផ្ដើមទៅពិភាក្សាគ្នាគាត់ធ្វើការស្រាវជ្រាវគ្នាគេនៅដល់ត្រង់ជំហានមួយហ្នឹងដែរគឺសិស្សគាត់ចាប់ផ្ដើមពិភាក្សាគ្នាជាក្រុមមានន័យថាគាត់គិតរៀងខ្លួនគាត់ស្រាវជ្រាវអញ្ចឹងទៅគាត់យកមកចូលរួមជាមតិយោបល់នៅក្នុងក្រុមរបស់គាត់ហ្នឹងអញ្ចឹងនៅពេលដែលគាត់ទទួលបានគំនិតល្អពីសមាជិកក្រុមហ្នឹងគាត់ប្រមូលផ្ដុំនៅគំនិតហ្នឹងបង្កើតបានជាគម្រោងមួយហើយអញ្ចឹងគាត់យកតែចំណុចណាដែលគិតថាវាអាចយកទៅប្រើប្រាស់ជាមួយនឹងសម្ភារៈឧបទេសនៃការបរិញ្ញាបត្រហ្នឹងបានគឺគាត់ជ្រើសរើសយកចំណុចល្អៗហ្នឹងយកមកអញ្ចឹងដោយដែលគ្រូបានឃើញនៅរូបភាពហ្នឹងគេអាចឆ្នៃពីកំប៉ុងកែវកាហ្វេឬក៏ដបទឹកអីហ្នឹងគេអាចឆ្នៃបានអញ្ចឹងដោយតែរូបភាពនេះគឺមានន័យថាគាត់កើតមានភាពច្នៃប្រឌិតមួយគឺគាត់បង្កើតដបទឹកដែលគេបោះបង់ចោលដបទឹកសុទ្ធអីហ្នឹងបង្កើតទៅជារ៉ុកែតកញ្ឆោតដែលគេបាញ់ឡើងលើហ្នឹងខ្ញុំជឿថាលោកគ្រូជាពិសេសលោកគ្រូខាងជាសាសហើយគឺគាត់ធ្លាប់អនុវត្តហើយដែលបង្កើតរ៉ុកែតពីกระดาษកាតុងឬក៏បង្កើតពីដបទឹកសុទ្ធអីហ្នឹងប្រហែលជាគាត់ធ្លាប់មានបទពិសោធន៍ទៅហ្នឹងគឺភាគច្រើនខ្ញុំឃើញតាមសាលាភាគច្រើនគឺគាត់មានជាពិសេសហ្នឹងនៅពេលដែលសាលាបណ្ដុះបណ្ដាលគ្រូគឺគេមានវគ្គហ្នឹងហើយគឺមានគាត់បង្កើតជាសម្ភារៈឧបទេសដែលយកពីកណ្ដុងទឹកសុទ្ធឬក៏ពីសម្ភារៈដែលវាមាននៅក្នុងថ្នាក់របស់យើងប្រាប់អ្នកខ្លះទៅគឺគាត់ប្រើជាកាតុងហើយគាត់បាញ់អាកុលបាញ់អីអញ្ចឹងដុតទៅវាអាចហោះឡើងទៅលើហើយធ្លាក់មកវិញគេអានេះគ្រាន់តែជាដំណើរការមួយចំនួនហើយឧទាហរណ៍ដែលខ្ញុំលើកឡើងគេហើយមួយទៀតហ្នឹងនៅក្នុងការមានន័យថាពិភាក្សាទៅលើគម្រោងហ្នឹងអញ្ចឹងខ្ញុំសូមទាញចំណាប់អារម្មណ៍គ្រូទៅនឹងការសិក្សាឬក៏មានថាការធ្វើគម្រោងតូចមានថាការគម្រោងតូចដូចជាproject work ដែលយើងដាក់ទៅតាមមេរៀនហ្នឹងគឺវាខុសគ្នាត្រង់ថាការសិក្សាតាមបែបគម្រោងគឺគម្រោងដែលយើងដាក់ឲ្យសិស្សហ្នឹងគឺវាមានរយៈពេលវែងបន្តិចដូចនៅក្នុងឧទាហរណ៍នេះវាគេដាក់ដល់ទៅ160នាទីអូខេ160នាទីអញ្ចឹងវាទាមទារឲ្យសិស្សគាត់ធ្វើការសហការគ្នាស្រាវជ្រាវច្រើនវាខុសពីគម្រោងដែលយើងដាក់ខ្លះគឺវាប្រើរយៈពេលខ្លីឯង1ម៉ោងកន្លះម៉ោងក៏អាចធ្វើចេញដែរតែគម្រោងវិធីសាស្ត្រតាមបែបគម្រោងដែលខ្ញុំធ្វើបទបង្ហាញជូនលោកគ្រូនេះគឺផ្ដោតទៅលើការសិក្សាឬក៏ការស្រាវជ្រាវទៅលើគម្រោងមួយដែលប្រើពេលយូរមានថាសិស្សហ្នឹងគឺគាត់ស្រាវជ្រាវលម្អិតនៃគម្រោងហ្នឹងហើយដល់គាត់យកវាទៅមានថាប្រៀបធៀបឬក៏យកវាទៅគិតអំពីភាពជាក់ស្ដែងក្នុងការរស់នៅរបស់គាត់ផងដែរគេឲ្យមួយទៀតប្រហែលជាគ្រូខាងសង្គមគាត់មានភាពស្ពេចបន្តិចទៅលើការសិក្សាតាមបែបគម្រោងព្រោះភាគច្រើនគឺធ្លាប់ទៅលើ IDL PDL គេថា
ការសិក្សាឲ្យសិស្សហ្នឹងគាត់ធ្វើការស្រាវជ្រាវការសិក្សាឲ្យសិស្សហ្នឹងធ្វើការដោះស្រាយបញ្ហាប៉ុន្តែPBL ដែលផ្ដោតទៅលើការសិក្សាតាមបែបគម្រោងនេះគឺយើងអត់ទៅលើចំពោះគ្រូសង្គមដោយសារតែភាគច្រើនគឺគេផ្ដោតទៅលើមុខវិជ្ជាវិទ្យាសាស្ត្រប៉ុន្តែយើងក៏អាចឆ្នៃវាមានឆ្នៃវិធីសាស្ត្រហ្នឹងប្រើប្រាស់នៅក្នុងមុខវិជ្ជាសង្គមរបស់យើងបានច្រើនផងដែរអូខេអានេះគឺជាខ្ញុំសូមបកមកនេះវិញនីតិដែលគេកំណត់ហើយដូចជាគេដាក់នេះគេមានន័យថា engineering design process វាគឺជាដំណើរការនៃការធ្វើរបស់គេហ្នឹងគេអាចមានសួរគេគេថាឲ្យគាត់ទាំងចេះសម័យហើយក៏រកនៅដំណោះស្រាយទាំងអស់ហ្នឹងហើយគាត់បង្កើតជាគម្រោងហើយគាត់ធ្វើការបង្កើតនៅសមិទ្ធផលរបស់គាត់ឡើងហ្នឹងគេអានេះគឺជាដំណើរការនៃការសិក្សាតាមបែបគម្រោងរបស់គាត់ហើយខាងក្រោមនេះគឺជាពេលវេលាមួយចំនួនដែលយើងកំណត់គេវាអាស្រ័យទៅលើជាក់ស្ដែងទេអញ្ចឹងពេលវេលានេះគឺយើងអត់កំណត់ជាក់ស្ដែងជាក់លាក់ប៉ុណ្ណឹងទេមានថាវាគ្រាន់តែជាតំណាងទេអញ្ចឹងវាអាស្រ័យទៅលើពេលវេលារបស់លោកគ្រូអ្នកគ្រូដែរលោកគ្រូលោកគ្រូអ្នកគ្រូចង់ឲ្យគាត់ធ្វើការសិក្សាតាមបែបគម្រោងឬក៏ដាក់គម្រោងឲ្យគាត់រយៈពេលប៉ុន្មានគឺលោកគ្រូអ្នកគ្រូជាអ្នកកំណត់ខ្លួនឯងបាទអញ្ចឹងខ្ញុំសូមបន្តទៅទៀតនេះចឹងលោកគ្រូអ្នកគ្រូបើសិនជាមានចម្ងល់អីអាចលើកឡើងសួរភ្លាមបានបើសិនបើយើងស្ងាត់មានន័យថាគ្រាន់តែបើយើងគ្រាន់តែស្ដាប់ហើយខ្ញុំជឿថាប្រហែលជាយល់ដល់ពេលដែលយើងស្ដាប់ប៉ុន្តែផុតពីស្ដាប់ទៅខ្ញុំគិតថាប្រហែលអាចនឹងផ្លិចទេព្រោះវិធីសាស្ត្រវាមានច្រើនអញ្ចឹងថ្ងៃហ្នឹងយើងសិក្សាតាមវិធីសាស្ត្រសិក្សាតាមបែបគម្រោងស្អែកយើងសិក្សាវិធីសាស្ត្រអីផ្សេងៗអញ្ចឹងមួយខែទៅមួយខែមានវិធីសាស្ត្រច្រើនណាស់អញ្ចឹងបើសិនជាយើងបានឆ្លងគ្នាខ្ញុំជឿថាវាអាចចាំបានយូរដែរមានថាយើងអាចចាំបានយូរជាងព្រោះយើងបានឆ្លងគ្នាទេដោយសារតែអត់មានលោកគ្រូអ្នកគ្រូណាគាត់មានជាសំណួរឬក៏គាត់លើកឡើងនៅចំណុចទាំងអស់ហ្នឹងទេអញ្ចឹងខ្ញុំសូមបន្តទៅទូចចោះសង្ឃឹមថាទៅពេលដែលលោកគ្រូអ្នកគ្រូមានជាចម្ងល់អីអាចសួរនៅចុងក្រោយក៏បានដែរអញ្ចឹងខ្ញុំសូមទៅបន្តទៀតចុះអូខេអានេះគឺជាគុណសម្បត្តិនៃការសិក្សាតាមបែបគម្រោងទី1គឺដើម្បីលើកកម្ពស់ជំនាញសតវត្សទី21អញ្ចឹងជំនាញសតវត្សទី21ដូចខ្ញុំបានលើកឡើងខ្លះហើយគឺតើតើទៅនឹងការសហការត្រិះរិះពិចារណាការតំណែងការច្នៃប្រឌិតហើយនិងការដោះស្រាយបញ្ហាអូខេទាំង5នេះគឺជាជំនាញសតវត្សទី21ហើយអញ្ចឹងដូចតែខ្ញុំលើកឡើងខាងលើហ្នឹងផ្ដោតលើការសហការតំណែងឬក៏ការដោះស្រាយបញ្ហាឬក៏មួយទៀតគឺការប្រើប្រាស់នៅបច្ចេកវិទ្យាក៏ជាជំនាញសតវត្សទី21ដែរហើយមួយទៀតហ្នឹងគឺជំរុញឲ្យមានការសាកសួរទេគុណសម្បត្តិរបស់វាហ្នឹងគឺជំរុញឲ្យមានការសាកសួរព្រោះយើងមានតែសំណួរមានតែ drawing question មួយទេអញ្ចឹងគឺប្រហែលជាគាត់អត់មានអីអត់ដឹងថាត្រូវធ្វើមកទេអញ្ចឹងគឺគាត់ទាមទារឲ្យមានការសាកសួរទាំងគ្រូសួរទាំងសមាជិករបស់គាត់អញ្ចឹងទាមទារគាត់ចូលរួមចូលរួមរកដំណោះស្រាយរបស់គេហើយមួយទៀតគឺអាចបត់បែនបានឬក៏យើងនិយាយថាមានភាពបត់បែនអញ្ចឹងគម្រោងហ្នឹងគឺมันប្រកាសថាយើងដាក់គម្រោងមួយដែលគាត់ចង់ឲ្យឆ្នៃពីសម្ភារៈដែលគេបោះបង់ចោលទៅជាសម្ភារៈឧបទេសក្នុងការបរិញ្ញាបត្រទេអ្នកខ្លះគឺគាត់អាចឆ្នៃទៅជាសម្ភារៈផ្សេងទៀតក៏បានដែរអាហ្នឹងវាទៅលើការបង្កើតថ្មីរបស់គាត់ដែរมันប្រកាសថាគាត់ឆ្នៃដបទឹកសុទ្ធឆ្នៃกระดาษកាតុងឲ្យទៅជារកែតមួយទេគាត់អាចឆ្នៃទៅជាឡានគាត់អាចឆ្នៃទៅជាមានថាសម្ភារៈឧបទេសដែលគេបិទនៅជាងដូចគ្រូស្គាល់ខាងសាលាដូងដែលគាត់ប្រើប្រាស់សម្រាមដើម្បីបង្កើតជាការតាក់ទាញអារម្មណ៍មួយដែរអញ្ចឹងគាត់ឆ្នៃសម្រាមឲ្យទៅជាមានប្រយោជន៍ឆ្នៃឲ្យមានប្រយោជន៍ហើយមួយទៀតផ្ដោតទៅលើការសិក្សាគេនៅពេលដែលគាត់ដឹងអំពីគម្រោងឬក៏គាត់មានគម្រោងហ្នឹងហើយគឺគាត់ប្រឹងស្រាវជ្រាវហើយព្រោះជាក់ស្ដែងជាបទពិសោធន៍ទាំងយើងទាំងគេតែខ្ញុំក៏ដោយគឺនៅពេលដែលយើងឆ្ងល់គឺយើងចាប់ផ្ដើមធ្វើការសិក្សាស្រាវជ្រាវហើយព្រោះដើម្បីដោះស្រាយអាហ្នឹងបានក៏យើងធ្វើការស្រាវជ្រាវវាហើយចុងក្រោយនេះគឺរួមបញ្ចូលគ្នានៅចំណេះដឹងនិងសមត្ថភាពជំនាញគេរួមបញ្ចូលគ្នានៅចំណេះដឹងហ្នឹងមានថាយើងចេះ
គ្របមានន័យថា key concept កលឹះនៃបច្ចេករបស់យើងហ្នឹងហើយមានន័យថាយើងប្រើប្រាស់នៅជំនាញឬក៏សមត្ថភាពនៃការស្រាវជ្រាវរបស់យើងអញ្ចឹងអ្នកខ្លះគឺគាត់ជំនាញខាងស្រាវជ្រាវនៅក្នុងបណ្ណាល័យអ្នកខ្លះគាត់មានជំនាញស្រាវជ្រាវទៅលើប្រព័ន្ធអ៊ីនធឺណិតឬក៏ស្រាវជ្រាវទៅតាមមានន័យថាប្រព័ន្ធផ្សេងៗទៅតាមសមត្ថភាពជាក់ស្ដែងរបស់គាត់អូខេអញ្ចឹងគាត់អាចមានដោយលោកគ្រូបានឃើញរូបនេះអញ្ចឹងគឺគាត់ចាប់ផ្ដើមឆ្ងល់គាត់ចាប់ផ្ដើមចេះរកដំណោះស្រាយឬក៏បង្កើតជាគម្រោងរបស់គាត់ហើយដោយមានការលើកទឹកចិត្តពីគ្រូផងដែរហើយគ្រូហ្នឹងគឺជាអ្នកសម្របសម្រួលគាត់ហ្នឹងអញ្ចឹងខ្ញុំសូមចូលទៅចំណុចទី9គុណវិបត្តិរបស់វាវិញអញ្ចឹងតើវាមានគុណវិបត្តិអីខ្លះនៅពេលដែលយើងអនុវត្តនៅការសិក្សាឬក៏វិធីសាស្ត្រតាមបែបគម្រោងទី1គឺត្រូវការពេលវេលានិងធ្វើការងារច្រើនដូចដែលខ្ញុំបានលើកឡើងខាងលើដែរដែលខ្ញុំប្រៀបធៀបតទៅនឹង project work ហើយនឹង project based learning project work ហ្នឹងគឺយើងប្រើពេលខ្លីភាគច្រើនគ្រូគាត់ប្រើការមានថាការងារគម្រោងដែលគាត់រៀនមេរៀនអីមួយហើយគាត់ដាក់គម្រោងឲ្យសិស្សធ្វើមានថាសិស្សគាត់យកទៅធ្វើខ្លួនឯងក៏បានគាត់ធ្វើជាក្រុមក៏បានហើយប្រើពេលខ្លីទៀតអាចដាក់ថ្ងៃហ្នឹងស្អែកឡើងចេញលទ្ធផលប៉ុន្តែសម្រាប់ការសិក្សាតាមបែបគម្រោងនេះគឺមានថាគម្រោងហ្នឹងវាអាចយូរជាងលោកគ្រូយើងអាចទុកពេលឧទាហរណ៍ថា2ថ្ងៃ3ថ្ងៃឬក៏មួយសប្តាហ៍អីអាហ្នឹងវាអាស្រ័យទៅលើគម្រោងយើងថាវាពិបាកឬក៏ស្រួលហើយមួយទៀតហ្នឹងគឺសិស្សដែលមានទំនួលខុសត្រូវនឹងការបដិញ្ញាចិត្តបន្ថែមអញ្ចឹងដើម្បីដោះស្រាយនៅគម្រោងហ្នឹងបានគឺយើងអត់អាចថាគាត់អត់ធ្វើអីសោះឲ្យសមាជិកក្រុមផ្សេងគឺគាត់ធ្វើហ្នឹងគឺគាត់អាចរួចខ្លួនទៅនៅក្នុងគម្រោងនេះដែរគឺសិស្សនីមួយឬក៏សមាជិកក្រុមនីមួយហ្នឹងគឺគាត់មានតួនាទីរៀងខ្លួនមានន័យថានៅក្នុងក្រុមនេះគឺមានប្រធានក្រុមដោយដែលគ្រូបែងចែកក្រុមពិភាក្សាអញ្ចឹងមានប្រធានក្រុមមានសាស្ត្រាឬក៏មានអីក៏ដោយវាអាស្រ័យទៅលើភាពចាក់ឡៃអញ្ចឹងប្រធានក្រុមគាត់អាចបែងចែកទៅអញ្ចឹងបើសិនជាគាត់បែងចែកឲ្យនេះគាត់ធ្វើនេះមាននោះធ្វើនោះដើម្បីប្រមូលអកិច្ចការទាំងអស់គ្នាហ្នឹងបានជាគម្រោងរបស់គាត់ហ្នឹងផុសឡើងអញ្ចឹងបើសិនជាមានម្នាក់ដែលគាត់អត់ធ្វើមានម្នាក់អត់ចូលរួមទេគម្រោងហ្នឹងអត់បានចេញជាផ្លែផ្កាមកទេហើយវាទាមទារឲ្យសិស្សទាំងអស់ឬក៏សមាជិកក្រុមទាំងអស់ហ្នឹងគាត់បដិញ្ញាចិត្តថានឹងធ្វើគម្រោងហ្នឹងឲ្យបានអញ្ចឹងមានតែម្នាក់គាត់អត់ធ្វើគឺបរាជ័យក្នុងការបង្កើតគម្រោងហើយមួយទៀតហ្នឹងគឺវាមានភាពលំបាកជាមួយនឹងការវិតម្លៃសិស្សដោយសារតែគម្រោងយើងរៀងពេលយូរអញ្ចឹងការវិតម្លៃហ្នឹងវាទាមទារឲ្យគ្រូហ្នឹងគឺគាត់តាមដានសិស្សច្រើនមានមិនប្រកាសថាជួបគាត់ម្ដងហ្នឹងវាតម្លៃថាម្នាក់នេះចូលរួមឬក៏ម្នាក់នោះមិនចូលរួមម្នាក់នេះធ្វើច្រើនម្នាក់នេះធ្វើតិចបានអញ្ចឹងវាទាមទារឲ្យគ្រូហ្នឹងតាមដានលម្អិតណាព្រោះគម្រោងវាវែងអញ្ចឹងទាមទារឲ្យមើលល្អិតល្អន់ជាងគម្រោងតូចតែនេះគឺជាគុណវិបត្តិមួយចំនួនអញ្ចឹងរាល់វិធីសាស្ត្រមួយហ្នឹងมันប្រកាសថាមានសត្វតែជាគុណសម្បត្តិទេវាតែងតែមានគុណវិបត្តិទូទៅហ្នឹងហើយនៅក្នុងហ្នឹងវាអាស្រ័យទៅលើពេលវេលាហើយនឹងចំនួនសិស្សឬក៏ការប្រើប្រាស់របស់លោកគ្រូដែរគេហើយនេះគឺជាចំណុចចុងក្រោយហើយខ្ញុំសូមសរុបនៅការធ្វើបទបង្ហាញរបស់ខ្ញុំតាក់ទងទៅនឹងប្រធានបទហ្នឹងឡើងវិញមួយចំនួនដើម្បីជាការរំលឹកនៅអ្វីដែលខ្ញុំសូមបទបង្ហាញខាងលើអញ្ចឹងខ្ញុំសូមអានហ្មងទៅការរៀនផ្អែកលើគម្រោងគឺដើរតួនាទីសំខាន់ក្នុងការសិក្សាបច្ចេកវិទ្យានៅសតវត្សទី21ព្រោះសិស្សគាត់មានថាសិស្សគិតពិចារណានិងពង្រីកចំណេះដឹងរបស់គាត់នឹងដោយបង្កើតនៅរបបកំពើនិងដំណោះស្រាយចំពោះបញ្ហាប្រឈមផ្ទាល់ខ្លួនរបស់ពួកគាត់អញ្ចឹងនៅពេលដែលយើងអនុវត្តនៅវិធីសាស្ត្រសិក្សាតាមបែបគម្រោងហ្នឹងទៅធ្វើឲ្យសិស្សហ្នឹងគាត់ចេះបំណិនសតវត្សទី21 5ខាងលើដែលខ្ញុំបានបកស្រាយខាងលើហ្នឹងមានដូចជាតំណងការដោះស្រាយបញ្ហាឬក៏ការប្រើប្រាស់បច្ចេកវិទ្យាជាដើមហើយមួយទៀតហ្នឹងការសិក្សាតាមបែបគម្រោងហ្នឹងគឺជាវិធីសាស្ត្របង្រៀនដែលត្រូវបានរចនាឡើងដើម្បីចូលរួមយ៉ាងសកម្មមានថាសិស្សសកម្មភាពសិស្សក្នុងដំណើរការសិក្សាមានថានៅពេលដែលយើងអនុវត្តវិធីសាស្ត្រសិក្សាតាមបែបគម្រោងឲ្យសិស្សចូលរួមខ្លាំងក្នុងការ
ធ្វើគម្រោងនឹងឡើងខណៈពេលដែលមើលឃើញនៅអត្ថប្រយោជន៍ការស្រាវជ្រាវរបស់ពួកគាត់ថានៅពេលដែលគាត់បានជាបច្ចេកនឹងមួយហើយគាត់ធ្វើការស្រាវជ្រាវឬក៏គាត់ប្រើប្រាស់នៅចំណេះដឹងរបស់គាត់ហ្នឹងទៅចូលគ្នាដើម្បីធ្វើការជាគម្រោងហ្នឹងឲ្យល្អហើយមួយទៀតហ្នឹងប្រសិនបើយើងប្រៀបធៀបទៅនឹងការបរៀនតែផ្ដោតលើគ្រូមជ្ឈមណ្ឌលមានថាគ្រូគាត់ធ្វើសកម្មភាពដែលដឹកនាំការបរៀននិងការពិភាក្សាហើយអនុញ្ញាតឲ្យសិស្សទទួលបន្ទុកលើការរៀនសូត្ររបស់ពួកគាត់ប៉ុន្តែនៅតែអនុវត្តឲ្យគ្រូជាអ្នកសម្របសម្រួលអញ្ចឹងត្រង់ចំណុចនេះដែរខ្ញុំសង្ខេបឲ្យងាយយល់គឺមានន័យថាការសិក្សាតាមបែបគម្រោងហ្នឹងគឺគ្រូវាស្តៀងទៅនឹងគ្រូមជ្ឈមណ្ឌលដែរមានន័យថាមិនមែនមានន័យថាជាគ្រូឧទ្ទេសមេរៀនទេគឺមានថាគ្រូមជ្ឈមណ្ឌលហ្នឹងគ្រូគាត់ដើរតួជាអ្នកសម្របសម្រួលជាអ្នកដឹកនាំសិស្សក្នុងការបង្កើតគម្រោងហ្នឹងអញ្ចឹងនៅពេលដែលសិស្សគាត់មានបញ្ហាសិស្សឆ្ងល់ហើយគឺគាត់មកសុំជាយោបល់ពីយើងអញ្ចឹងគ្រូគាត់ចាប់ផ្ដើមដឹកនាំសិស្សក្នុងការបង្កើតគម្រោងនេះដែរប៉ុន្តែដោយសិស្សគ្នាគាត់ហ្នឹងគាត់មានន័យថាប្រមូលផ្ដុំនៅសមិទ្ធផលរបស់គាត់ចូលគ្នាដើម្បីគម្រោងរបស់គាត់ដើម្បីឲ្យគម្រោងរបស់គាត់ហ្នឹងផុសឡើងអញ្ចឹងវាគ្រាន់តែគ្រូហ្នឹងគាត់ធ្វើសកម្មភាពតិចមានន័យថាគាត់ជាគ្រាន់តែជាអ្នកដឹកនាំហើយនឹងសម្របសម្រួលរាល់សកម្មភាពរបស់សិស្សហើយនឹងជួយដោះស្រាយនៅពេលដែលសិស្សគាត់ជួបបញ្ហាបាទនេះគឺជាអ្វីដែលខ្ញុំសរុបមកនៅក្នុងការធ្វើបទបង្ហាញរបស់ខ្ញុំហ្នឹងហើយខាងក្រោមនេះគឺជា link មួយចំនួនដែលលោកគ្រូអាចចូលទៅមើលដើម្បីកាន់តែច្បាស់ដោយសារតែវានិយាយរួមទៅប្រធានបទមួយតាក់ទងទៅនឹងវិធីសាស្ត្រហ្នឹងវាទូលំទូលាយដែរអ្វីដែលខ្ញុំលើកឡើងហ្នឹងគ្រាន់តែជាការសង្ខេបផ្នែកមួយដើម្បីឲ្យមានន័យថាប្រើពេលតិចហើយបានយល់ពី process វាទេប៉ុន្តែបើឲ្យលម្អិតគឺលោកគ្រូអាចចូលទៅមើលបន្ថែមបានពេលអញ្ចឹងខ្ញុំសូមបញ្ចប់ในការធ្វើបទបង្ហាញត្រឹមនេះហើយប្រសិនបើលោកគ្រូមានជាសំណួរឬក៏ជាចម្ងល់អីមួយចំនួនលោកគ្រូអាចលើកឡើងបានហើយយើងនឹងធ្វើការចែករំលែកគ្នាព្រោះវិធីសាស្ត្រនេះខ្ញុំក៏មិនជាអ្នកជំនាញទៅលើវិធីសាស្ត្រនេះដែរតែគ្រាន់តែខ្ញុំបានសិក្សាឬក៏អានតទៅនឹងប្រធានបទឬក៏ឯកសារមួយចំនួនអំពីវិធីសាស្ត្រហ្នឹងហើយការអនុវត្តវិញក៏ខ្ញុំមិនសូវជាបានអនុវត្តច្រើនដែរដោយសារតែវាខ្ញុំមិនទាន់បានអនុវត្តចាក់ស្ដែងណាយើងសិក្សាបានទ្រឹស្ដីហើយយើងអនុវត្តបានខ្លះមិនទាន់បានយកទៅចាក់ស្ដែងហ្មងច្រើនណាស់ទេអញ្ចឹងទាមទារឲ្យមានការចូលរួមពីលោកគ្រូហើយនឹងយើងចែករំលែកគ្នាទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមទទួលទូនទីឲ្យទៅអ្នកសម្របសម្រួលវិញបាទសូមអរគុណច្រើនលោកគ្រូសម្រាប់ការធ្វើបទបង្ហាញប្រកបដោយអត្ថន័យជាពិសេសគឺរំលេចនៅខ្លឹមសារចំណុចសំខាន់តាក់ទងនឹងវិធីសាស្ត្របង្រៀនតាមបែបគម្រោងហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេនោះគឺការប្រើប្រាស់វិធីសាស្ត្របង្រៀនតាមបែបគម្រោងគឺជួយអភិវឌ្ឍនៅបំណិនរបស់សិស្សនៅសតវត្សទី21ដូចជាការបត់បែនការដោះស្រាយបញ្ហានិងទំនាក់ទំនងរបស់សិស្សក្នុងការសិក្សារៀនសូត្រជាដើមបាទហើយអ្វីដែលពិសេសមួយទៀតនោះដែលខ្ញុំបានចាប់អារម្មណ៍នៅក្នុងការធ្វើបទបង្ហាញរបស់លោកគ្រូនោះគឺវិធីសាស្ត្របង្រៀនតាមបែបគម្រោងគឺទំហំការងារច្រើនឲ្យត្រូវការពេលវេលាដែលសិស្សគាត់មានតួនាទីច្រើននៅក្នុងការស្វែងរកដំណោះស្រាយឬក៏ខ្លឹមសារសំខាន់តាក់ទងនឹងប្រធានបទដែលគ្រូដាក់ឲ្យបាទហើយអ្វីមួយទៀតនោះគឺមានភាពលំបាកក្នុងការវិនិច្ឆ័យរបស់សិស្សជាដើមបាទអញ្ចឹងដោយសារលោកគ្រូក៏បានបញ្ជាក់ផងដែរនៅក្នុងការធ្វើបទបង្ហាញដោយសារលោកគ្រូអត់ឃើញលោកគ្រូអ្នកគ្រូក៏បានចោទសួរជាសំណួរទេប៉ុន្តែដោយឡែកគឺឃើញមានអ្នកគ្រូស្រីនាងដែលគាត់បានសរសេរនៅក្នុង comment លើកឡើងជាសំណួរទៅដល់វាគ្មិនរបស់យើងគឺសូមឲ្យលោកគ្រូបកស្រាយបន្ថែមបន្តិចទៀតរវាងភាពខុសគ្នារវាង project based learning និង project work បាទគ្រូលោកគ្រូអាចទទួលបានទេគ្រូបាទបាទអរគុណច្រើនអ្នកគ្រូនាងដែលបានលើកនៅសំណួរហ្នឹងអញ្ចឹង
ចំនួននេះវាដូចចង់ថាខ្ញុំបានលើកឡើងខ្លះហើយនៅក្នុងការធ្វើបទបង្ហាញហ្នឹងអញ្ចឹងខ្ញុំសូមបន្ថែមតិចទៀតទៅលើការបែងចែកគ្នាឲ្យដាច់មានថាតើទៅនឹង project work ហើយនឹង project based learning អញ្ចឹងខ្ញុំសូមធ្វើការប្រៀបធៀបវាបន្តិចចុះទី1គឺ project work ហ្នឹងគឺសំដៅទៅលើមានថាឧទាហរណ៍ថាលោកគ្រូអ្នកគ្រូរៀនមេរៀននឹងចប់ហើយលោកគ្រូអាចដាក់ project ហ្នឹងឲ្យសិស្សធ្វើអញ្ចឹងproject ហ្នឹងមានថាផ្ដោតទៅលើខ្លឹមសារមេរៀនដែលយើងបានរៀនរួចហើយមានថាពេលលោកគ្រូរៀនមេរៀននឹងរួចឬក៏រៀនចម្ពុះនឹងហើយលោកគ្រូដាក់ជាproject ឲ្យគាត់ធ្វើការសង្ខេបឬក៏ធ្វើការឲ្យយមន័យឬក៏ធ្វើអីអាហ្នឹងវាអាស្រ័យទៅលើជំនួសរបស់លោកគ្រូអញ្ចឹងអាហ្នឹងឯងគឺជា project work ហើយដល់ពេល project based learning គឺមានថាទាមទារឲ្យមានការខ្ញុំសុំថយក្រោយបន្តិចតើតើទៅនឹង project work ហ្នឹងសម្រាប់សិស្សវិញគឺមានន័យថាគាត់អាចធ្វើការតែឯងបានមិនបាច់ចាំធ្វើការងារក្រុមទេមានន័យថាគាត់ធ្វើតែឯងក៏បានក្រុមក៏បានមានន័យថា project មួយហ្នឹងគឺគម្រោងមួយហ្នឹងគឺគាត់អាចធ្វើតែឯងក៏បានក្រុមក៏បានប៉ុន្តែសម្រាប់ project based learning វិញគឺមានថាទាមទារឲ្យសិស្សហ្នឹងគាត់សហការគ្នាជាក្រុមហើយគ្រូហ្នឹងគឺជាអ្នកសម្របសម្រួលគ្រូជាអ្នកសម្របសម្រួលជាអ្នកណែនាំប៉ុន្តែដល់ពេល project គ្រូដាក់តែសំណួរឲ្យសិស្សទៅស្រាវជ្រាវទៅធ្វើអានេះតើតើទៅនឹងក្រុមឬក៏បុគ្គលហើយមួយទៀតហ្នឹងគឺតើតើទៅនឹងproject work ហ្នឹងសិស្សធ្វើទៅលើសមិទ្ធផលមេរៀនដែលគ្រូរៀនហើយដល់ពេលproject based learning គឺសំដៅទៅលើដំណើរការមានដំណើរការនៃការរៀនរបស់សិស្សមកអញ្ចឹងនៅពេលដែលគ្រូដាក់ជាសំណួរនឹងឡើងនៅក្នុង project based learning ណាពេលគ្រូដាក់សំណួរនឹងឡើងគ្រូអត់ទាន់បានរៀនទេគាត់មានតែជាសំណួរទេអញ្ចឹងគាត់ឲ្យសិស្សហ្នឹងទៅរៀនពីភាពពិតពីតថភាពជាក់ស្ដែងពីពិភពខាងក្រៅមកវិញមានតែគាត់មានតែសំណួរឲ្យសិស្សទៅរៀនពីពិភពខាងក្រៅគាត់អត់ទាន់បានបរៀនគាត់អត់ទាន់បានបញ្យល់សិស្សអំពីអាហ្នឹងឯងគាត់បញ្យល់តែអ្វីដែលត្រូវស្រាវជ្រាវមកអញ្ចឹងពេលសិស្សគាត់ទៅរកពីអាខាងក្រៅមកឬក៏គាត់យល់ដឹងស្រាវជ្រាវអីបន្ថែមមកវាស៊ីជម្រៅជាងអ្វីដែលយើងទៅរៀនទៀតអាហ្នឹងចំណុចទី2ហើយមួយទៀតគឺ project work ដែរតាក់ទងទៅនឹងការណែនាំ project work គឺគ្រូណែនាំសិស្សឲ្យធ្វើអានេះធ្វើអានោះដល់ទៅពេល project based learning គឺគ្រូគ្រាន់តែណែនាំសិស្សអ្នកធ្វើមានថាសិស្សគឺគាត់ទៅស្រាវជ្រាវខ្លួនឯងគេហើយមួយទៀតហ្នឹងគឺតាក់ទងទៅនឹង project work ហ្នឹងគឺវាមានន័យថាវាអត់ទៅផ្ដោតទៅលើភាពពិតជាក់ស្ដែងនៅក្នុងជីវិតទេឬក៏នៅក្នុងសង្គមទេវាមានថាវាខ្វះការគិតបែបទីជម្រៅឬក៏ការយល់ដឹងអំពីជីវិតពិតប៉ុន្តែដល់ពេល project based learning គឺឲ្យសិស្សគាត់មានបទពិសោធន៍ឬក៏គាត់ដោះស្រាយពីបញ្ហាពិតនៅក្នុងជីវិតរបស់គាត់ហើយវាមានចំណុចជាច្រើនទៀតប៉ុន្តែខ្ញុំគិតថាខ្ញុំលើកឡើងប៉ុណ្ណឹងទៅហើយជាអ្នកគ្រូនាងអាចទទួលបានហ្នឹងដោយសារវាមានភាពខុសគ្នាច្រើនហើយមួយទៀតគឺបើយើងនិយាយស្រួលស្ដាប់ទៅគឺពេលវេលាហ្មងពេលវេលាក៏វាខុសគ្នាដែរយើងអត់អាចទៅធ្វើ project based learning ឬក៏ដាក់ project ធំហ្នឹងឲ្យគាត់ធ្វើ1ម៉ោងកន្លះម៉ោងឲ្យចេញទៅអញ្ចឹងproject work យើងអាចដាក់បានខ្ញុំសូមធ្វើការប្រៀបធៀបប៉ុណ្ណឹងតែស្រួលស្រួលបាទសូមអរគុណច្រើនលោកគ្រូហើយក៏ឃើញ comment អ្នកគ្រូសេនាងគាត់ក៏បានទទួលនៅចម្លើយបកស្រាយលោកគ្រូបានលើកឡើងផងដែរបាទសូមអរគុណច្រើនហើយក៏មានលោកគ្រូមួយរូបគឺលោកគ្រូវណ្ណថាដែលលោកគ្រូបានចូលរួមទាំងពុះពីជាពិសេសគឺលោកគ្រូបានចូលរួមស្ដាប់ក្នុងវេទិកាចែករំលែកហ្នឹងកំឡុងពេលដែលលោកគ្រូគង់តែធ្វើដំណើរហើយកុំឲ្យខាត់ពេលវេលាយូរគឺលោកគ្រូបានលើកដៃសូមលោកគ្រូអាចបើកជា minute ហើយអាចនិយាយសួរឬក៏អាចចេញជាមតិយោបល់ទៅវាគ្មិនរបស់យើងផងដែរសូមអញ្ជើញបាទលោកគ្រូអរគុណលោកគ្រូសម្រាប់សម្រួលហើយ
ហើយក៏សូមគោរពជម្រាបសួរលោកគ្រូដែលជាគ្រូទេសខ្ញុំបានមានសំណួរពីរចង់សួរលោកគ្រូចង់សួរថាវិធីសាស្ត្របង្រៀនបែប JBL ថា JBL តើយើងអាចអនុវត្តនៅថ្នាក់កម្រិតបឋមសិក្សាបានទេទី2ចង់សួរថា IBL ជាមួយនឹង JBL ហ្នឹងវាមានភាពខុសគ្នាយ៉ាងម៉េចដែរលោកគ្រូបាទហើយមួយទៀតចង់សួរថាភ្ជាប់នឹងសំណួរដែលអ្នកគ្រូសួរហ្នឹងតើproject verb ជាមួយនឹងproject learning ហ្នឹងវាប្រើរយៈពេលខុសគ្នាយ៉ាងម៉េចដែរលោកគ្រូតាក់ទងរយៈពេលហ្នឹងតើប្រហែលហៅថារយៈពេលJBL ហ្នឹងហើយមួយទៀតហ្នឹងតាក់ទងនឹងរយៈពេលខ្លីប៉ុណ្ណាអរគុណច្រើនលោកគ្រូបាទអរគុណច្រើនលោកគ្រូខ្ញុំសូមរកនឹកសំណួរបន្តិចតើតើខ្ញុំសូមឆ្លើយតើតើទៅនឹងសំណួរទី1មុនចាស់ជ្រាក់អាចមាន note សំណួរដោយសារបាទ note អញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញនៅសំណួរដែលលោកគ្រូបានលើកឡើងគឺទី1តើPBL ដែលលោកគ្រូបានបង្ហាញហ្នឹងតើអាចប្រើប្រាស់នៅកម្រិតបឋមសិក្សាបានដែរឬទេបាទហើយទីអូខេអាចមួយសិនជ្រាក់មួយសិនបាទអញ្ចឹងខ្ញុំសូមធ្វើការឆ្លើយនៅសំណួរលោកគ្រូទេតើតើទៅនឹងថាសួរថាតើការសិក្សាតាមបែបគម្រោងហ្នឹងគឺយើងអាច apply នៅក្នុងសិស្សថ្នាក់បឋមសិក្សាបានអត់អញ្ចឹងចំពោះចម្លើយហ្នឹងខ្ញុំមិនមានជា reference អីជាក់លាក់ឬក៏ច្បាស់លាស់ណាមួយដែលបីឆ្លើយទេប៉ុន្តែអានេះគឺខ្ញុំឆ្លើយទៅតាមការយល់ឃើញហើយនឹងទៅតាមដែលដឹងដែលខ្ញុំមានអញ្ចឹងទី1គឺខ្ញុំគិតថាយើងអាចអនុវត្តបានប៉ុន្តែវាអាស្រ័យទៅលើកម្រិតនៃសំណួររបស់លោកគ្រូឧទាហរណ៍ថានៅពេលដែលលោកគ្រូប្រើប្រាស់ជាសំណួរអញ្ចឹងបើសិនជាយើងប្រើប្រាស់សំណួរធំពេកមានន័យថាយើងអាច apply បានទេមានន័យសិស្សគាត់គិតអត់ឃើញដោយសារតែសិស្សនៅក្នុងកម្រិតបឋមសិក្សាហ្នឹងគឺគាត់មានចំណេះដឹងរបស់គាត់នៅមានកម្រិតប៉ុន្តែជាពិសេសទី1ទី2ទី3ហ្នឹងប្រហែលជាគាត់រៀងលេងច្រើនអញ្ចឹងការគិតរបស់គាត់ក៏នៅគាត់ការ focus របស់គាត់ហ្នឹងគឺគាត់ focus អត់បានយូរអីទេគឺគាត់ភាគច្រើនគឺគាត់ចង់លេងដែរនៅកម្រិតហ្នឹងប៉ុន្តែចាប់ពីកម្រិតអានេះជាការយកឃើញទេសិស្សភាគច្រើនគឺអាចថាទី4ទី5ទី6អីចឹងទៅគឺគាត់ចាប់ផ្ដើមមានន័យថាអក្សរក៏គាត់អាចសរសេរបានទេភាសាទំនាក់ទំនងឬក៏អីហ្នឹងក៏គាត់រៀនមកចប់ជាងហើយចំពោះការស្រាវជ្រាវហ្នឹងក៏គាត់រៀនប្រសើរជាងថ្នាក់ទូដែរអញ្ចឹងបើស្ថិតនៅក្នុងកម្រិតបឋមសំខាន់គឺលោកគ្រូអ្នកគ្រូចេះប្រើជាសំណួរមានន័យថាយើងដាក់សំណួរណាដែលស្រាលល្មមព្រោះថាយើងអត់អាចទៅដាក់សំណួរដែលដូចសិស្សខ្លះគាត់មានបទពិសោធន៍ធ្វើការងារក្រុមធ្វើការងារអីបើតាមភាពពិតនៃសាលារដ្ឋទូទៅរបស់យើងគឺសកម្មភាពក្រុមបើថាសិស្សពីមុនមកគឺគាត់មិនទៅជំនាញសកម្មភាពក្រុមបានទេដោយកត្តាទី1គឺថ្នាក់យើងតូចមានថាកន្លែងអង្គុយរបស់សិស្សហ្នឹងគឺគាត់ចង្អៀតណាស់គឺគាត់អត់អាចទៅធ្វើការបែងចែកការងារក្រុមអីមិនងាប់ប្រមាណទេអញ្ចឹងសិស្សគាត់ប្រហែលជាមិនទៅដឹងពីប្រទេសនៃការធ្វើការងារក្រុមនេះអញ្ចឹងយើងគួរតែដាក់ទៅលើប្រធានបទអីទូចមួយបានហើយខ្លីមួយបានហើយប៉ុន្តែលោកគ្រូត្រូវបែងចែកឲ្យដាច់ថាគម្រោងproject របស់យើងហ្នឹងយើងប្រើជាសំណួរដែលមាននៅក្នុងសភៅយើងរៀនហើយឬក៏សំណួរតាក់ទងទៅនឹងអ្វីដែលយើងចង់ឲ្យគាត់ស្រាវជ្រាវតាក់ទងទៅនឹងតថភាពពិតឬក៏ពិភពពិតនៅខាងក្រៅរបស់គាត់ឧទាហរណ៍ដែលខ្ញុំបានលើកឡើងហ្នឹងបើយើងលើកពីបញ្ហាបរិស្ថានអញ្ចឹងលោកគ្រូអាចខ្ញុំឧទាហរណ៍ឲ្យចំហ្មងទៅបើសិនបើយើងប្រើសំណួរថាតើយើងធ្វើតើធ្វើយ៉ាងណាដើម្បីឲ្យបរិស្ថានសាលាយើងស្អាតអូខេអញ្ចឹងសំណួរនេះ
កូនក្មេងថ្នាក់ទី4ទី5ហ្នឹងគឺគាត់អាចឆ្លើយបានហើយមានន័យថាដើម្បីឲ្យបរិស្ថានសាលាស្អាតហ្នឹងគាត់ត្រូវធ្វើអនាម័យគាត់សម្អាតគាត់ត្រូវឈូសឆាយឬក៏អីជាដើមអញ្ចឹងគាត់គិតមកគាត់ចាប់ផ្ដើមគិតទៅប៉ុន្តែវាអត់មាននៅក្នុងមេរៀនទេវាអត់មាននៅក្នុងមេរៀនទេមេរៀនរបស់យើងអាចរៀនអំពីបរិស្ថានអាចរៀនអំពីអនាម័យរៀនអីផ្សេងប៉ុន្តែយើងចង់ឲ្យគាត់ធ្វើជា project based learning មួយធ្វើយ៉ាងណាឲ្យបរិស្ថានសាលារបស់យើងស្អាតហ្នឹងគាត់ចាប់ផ្ដើមធ្វើការស្រ័យជ្រួលអាហ្នឹងគឺជាប្រធានបទមួយដែលខ្ញុំឧទាហរណ៍ថាវាតូចសម្រាប់គាត់តែបើយើងលើកឧទាហរណ៍ថាសំណួរណាដែលធំគឺគាត់អាចធ្វើបានទេអញ្ចឹងវាបានមិនបានវាអាស្រ័យទៅលើការដាក់សំណួររបស់យើងព្រោះអានេះវាទូលាយវាទូលាយនៃការប្រើប្រាស់សំណួរអញ្ចឹងខ្ញុំសូមបែងចែកប៉ុណ្ណឹងហើយបើសិនជាលោកគ្រូអ្នកគ្រូផ្សេងគាត់មានជាយោបល់អីគាត់អាចចូលរួមបានព្រោះនេះគឺគ្រាន់តែជាការយល់ឃើញហើយអ្វីដែលខ្ញុំយល់ដឹងមួយចំនួនទេខ្ញុំសូមឆ្លើយប៉ុណ្ណឹងហើយលោកគ្រូសូមអរគុណច្រើនហើយចំពោះការបកស្រាយទៅលើសំណួរវិញដែលលោកគ្រូផ្ដោតជាសំខាន់ទៅលើសំណួរការដាក់សំណួរហើយលោកគ្រូបញ្ជាក់ថាអាចប្រើប្រាស់បានទៅលើវិធីសាស្ត្រវិញគឺ PBL នៅកម្រិតបឋមសិក្សាជាពិសេសគឺថ្នាក់ទី4ទី5ទី6ដោយផ្អែកទៅលើកម្រិតចំណេះដឹងរបស់សិស្សហើយមួយវិញទៀតគឺដោយសារកម្រិតហ្នឹងគឺសិស្សក៏ចេះអានចេះសរសេរហើយចេះអីបើន័យថាគាត់អាចស្វែងរកនៅចំណេះដឹងដោយខ្លួនឯងនៅកម្រិតបានជាការវិភាសាវិញ្ញាណបន្ថែមទៀតចង់ឲ្យលោកគ្រូវ៉ាន់ខានអាចមានជាមតិយោបល់បន្ថែមទៀតតទៅនឹងសំណួរបំពេញមិញដើម្បីឲ្យស៊ីជម្រៅអីបន្ថែមទៀតបាទលោកគ្រូលើទេលោកគ្រូបាទអរគុណច្រើនលោកគ្រូហើយទទួលយកបានលោកគ្រូព្រោះមែនតើខ្ញុំជានាយកសាលាខាងបឋមសិក្សាហើយចង់សាកល្បងយកទៅអនុវត្តប៉ុន្តែក្រែងលោថាទៅវាអត់រួចអរគុណចំពោះចម្លើយលោកគ្រូហើយជាមើលថាសាកល្បងធ្វើពីថ្នាក់ទី4ដល់ទី6មកកើតអត់ហើយយើងនឹងពិសោធន៍មើលតទៀតអរគុណលោកគ្រូសម្រាប់ចម្លើយអរគុណបាទច្រើនលោកគ្រូអញ្ចឹងខ្ញុំសូមបន្ថែមបន្តិចដែរខ្ញុំសូមឧទាហរណ៍តកតងទៅនឹងពលុំតាក់សូណូមីភាគច្រើនលោកគ្រូក៏គិតថាពលុំតាក់សូណូមីទៅដល់កម្រិតនៃការបង្កើតថ្មីសម្រាប់សិស្សគឺអាចអនុវត្តបាននៅក្នុងកម្រិតបឋមសិក្សាភាគច្រើនគឺគាត់គិតថាសិស្សក្មេងទូទៅគាត់អាចទៅបង្កើតអីដែលថ្មីជាក់ស្ដែងគឺយើងអាចអនុវត្តបានតកតងទៅនឹងពលុំតាក់សូណូមីដល់កម្រិតខ្ពស់បានប៉ុន្តែគ្រាន់តែចំពោះការបង្កើតថ្មីរបស់គាត់ហ្នឹងมันប្រកាសថាឲ្យគាត់ទៅបង្កើតអ្វីដែលអត់ទាន់មានទេមានថាយើងបង្កើតអ្វីដែលជាការយល់ឃើញរបស់គាត់ថ្មីការរកឃើញរបស់គាត់ថ្មីទៅលើប្រធានបទហ្នឹងអញ្ចឹងខ្ញុំជឿថាវាអាចអនុវត្តបានទៅលើទីតាំងនោះព្រោះថាដោយសារតែពលុំតាក់សូណូមីទៅដល់កម្រិតដែលបង្កើតថ្មីផងនៅអាចអនុវត្តនៅសិស្សកម្រិតបឋមបានសម្រាប់ថាគម្រោងសិក្សាដែលសិស្សគាត់អាចសរសេរគាត់អាចស្រាវជ្រាវគាត់អាចគិតមួយចំនួនខ្ញុំជឿថាអាចអនុវត្តបានខ្ញុំចូលរួមប៉ុណ្ណឹងហើយគ្រាអាចបន្តទៅជំនួយទី2បាទហ្នឹងហើយសូមអរគុណច្រើនបងហើយក៏សូមចូលរួមតែអត់ដែរលោកគ្រូបានចូលរួមក្នុងការនៅក្នុងវេទិកាចែករំលែកមួយហ្នឹងដែលលោកគ្រូមាននាមជានាយកហើយនឹងអាចសាកល្បងនៅទីសាស្ត្រដែលជាផ្នែកមួយនៃការផ្លាស់ប្ដូរនៅទីសាស្ត្រថ្មីដែលជួយលើកកម្ពស់នៅលទ្ធផលសិក្សារបស់សិស្សផងដែរអញ្ចឹងសំណួរបន្ទាប់របស់លោកគ្រូមួយទៀតនោះគឺតើIBL និង PBL ខុសគ្នាដែរឬទេបើខុសគ្នាយ៉ាងណាដែរសូមលោកគ្រូបកស្រាយបាទនៅមានសំណួរមួយទៀតបាទអរគុណច្រើនអ្នកស្របជំនួសភារៈដែលបានលើកឡើងនៅសំណួរឲ្យខ្ញុំម្ដងទៀតអូខេបើយើងនិយាយពីវិធីសាស្ត្រវិញ IBL ហើយ PBL បើយើងបែងចែកតែវិធីសាស្ត្រគឺយើងដឹងថាវាដាច់ដោយឡែកពីគ្នាព្រោះថាបើសិនជាវាដូចគ្នាគឺវិធីសាស្ត្រវាតែមួយប៉ុន្តែនេះគឺវិធីសាស្ត្រពីរមួយគឺ inquiry based learning ការសិក្សាតាមបែបរិះរកហើយមួយទៀតគឺការសិក្សាតាមបែបគម្រោង
អញ្ចឹងខ្ញុំសូមលើកនៅនិយមន័យតិចតិចតទៅនឹងការសិក្សាតាមបែបរិះរកអញ្ចឹងបើយើងគិតទៅលើវិធីសាស្ត្រតាមបែបរិះរកមានន័យថាយើងធ្វើយ៉ាងណាឲ្យសិស្សរិះរកនៅអ្វីដែលថ្មីការស្រាវជ្រាវការប្រើប្រាស់នៅបច្ចេកវិទ្យាជាដើមអញ្ចឹងឧទាហរណ៍ថាយើងប្រើមានថាយើងសិក្សាទៅលើប្រធានបទអីមួយហើយយើងប្រើប្រាស់ជាសំណួរយើងប្រើប្រាស់ជាសំណួរបំផុសមានថាយើងមិនមែនដាក់តែប្រធានបទមួយឲ្យគាត់ទៅធ្វើទេយើងប្រើជាសំណួរបំផុសដើម្បីទាញឲ្យគាត់ទៅរកការរិះរកមានថាគាត់គិតពិចារណាអញ្ចឹងយើងអាចប្រើជាសំណួរប្រើជាមានថាprompt question យើងទាញគាត់យើងទាញគាត់ឲ្យគាត់ចេះត្រេះរិះចារណាអញ្ចឹងឧទាហរណ៍ថាលោកគ្រូមានជាប្រធានបទអីមួយតែទៅនឹងមេរៀនរបស់យើងអញ្ចឹងលោកគ្រូអាចលើកយកនៅប្រធានបទណាក៏ដោយឲ្យគិតថាវាអាចយកទៅស្រាវជ្រាវបានអញ្ចឹងកុំឲ្យតែសំណួរហ្នឹងគឺជាសំណួរដែលមានចម្លើយស្រាប់នៅក្នុងសភៅដែលសិស្សគាត់ងាយរកបើមិនគាត់ងាយរកណាគឺគាត់អត់អាចត្រេះរិះពិចារណាអីថ្មីទេគាត់អត់តបានស្វែងរកហ្នឹងគាត់ឃើញចម្លើយក្នុងសភៅបាត់អញ្ចឹងឲ្យគាត់មានថាសំណួរមួយហ្នឹងដែលมันមានចម្លើយស្រាប់នៅក្នុងសភៅដែលវាស្រួលពេកការរិះរកហ្នឹងក៏តែគាត់ប្រើប្រាស់នៅជំនាញឬក៏ជំនាញដែលសតវត្សទី21ដែលឲ្យគាត់ចេះប្រើប្រាស់នៅបច្ចេកវិទ្យាស្រាវជ្រាវហើយមួយទៀតហ្នឹងគឺឲ្យទៀមទាគាត់ចេះសហការអញ្ចឹងរាល់ភាគច្រើនលោកគ្រូទទួលឃើញស្រាប់ហើយវិធីសាស្ត្រភាគច្រើនគឺដែលនៅក្រោមខាត់ការសិក្សាតាមបែបស្ថាបនានិយមភាគច្រើនគឺឲ្យសិស្សគាត់មានអន្តរកម្មគ្នាគាត់មានអន្តរកម្មគ្នាទៅវិញទៅមកអញ្ចឹងឲ្យសិស្សគាត់យើងឲ្យគាត់ស្រាវជ្រាវជាបុគ្គលក៏បានស្រាវជ្រាវជាក្រុមក៏បានអញ្ចឹងគាត់ពេលដែលគាត់ឆ្ងល់ទៅកាលណាគាត់ឆ្ងល់គាត់ធ្វើការស្រាវជ្រាវហើយគាត់គឺយកដាក់ប្រធានបទហ្នឹងទៅអញ្ចឹងអាហ្នឹង inquiry based learning ដល់ពេល project based គឺបដោតទៅលើគម្រោងហ្មងមានន័យថាការងារហ្នឹងយើងមិនអាចឲ្យគាត់ទៅធ្វើបុគ្គលទេយើងមានន័យថាឲ្យគាត់ធ្វើជាក្រុមដាច់ខាតគឺត្រូវធ្វើជាក្រុមដើម្បីឲ្យគម្រោងជោគជ័យហើយការងារធ្វើជាគម្រោងវាខុសពីការសិក្សាតាមបែបរិះរកមានន័យថាមួយគឺយើងដាក់សំណួរឲ្យគាត់ស្រាវជ្រាវបន្ថែមពីអ៊ីនធឺណិតពីណាក៏ដោយសួរគ្រូសួរអីក៏ដោយដើម្បីឲ្យគាត់ឆ្លើយសំណួរនឹងបានដល់ទៅពេលសិក្សាតាមបែបគម្រោងគឺយើងដាក់ជាសំណួរដូចគ្នាប៉ុន្តែគឺយើងជាអ្នកងាយគាត់ឲ្យគាត់គាត់ធ្វើការស្រាវជ្រាវឲ្យបន្ថែមសហការជាក្រុមហើយគាត់ចុងក្រោយគឺមានការបង្ហាញវាខុសគ្នាចុងក្រោយមានការបង្ហាញជារួមមួយមានថាគាត់មានការបង្ហាញជារួមមួយទៅដល់គ្រូទៅដល់សមាជិករបស់គាត់ដល់ពេលការស្រាវជ្រាវការសិក្សាតាមបែបរិះរកចុងក្រោយគឺយើងអាចមានជាការបាត់បង្ហាញក៏បានអាចជាមានថាជាសន្លឹកកិច្ចការក៏បានដែរដើម្បីទទួលជូនគ្រូទេខ្ញុំសូមចូលរួមប៉ុណ្ណឹងហើយគិតថាវាដាច់កន្លែងពីគ្នាវាអត់ដូចគ្នាទេបាទសូមអរគុណច្រើនលោកគ្រូចត្រាហើយជូនដល់លោកគ្រូវ៉ាន់ខានដែលលោកគ្រូទទួលបានការបកស្រាយឬក៏បញ្ចេញជាមតិយោបល់បន្ថែមទៀតឬក៏យ៉ាងណាដែរគ្រូបាទលោកគ្រូអរគុណច្រើនសម្រាប់ការបកស្រាយនៅចម្ងល់ហើយមែនទែនទៅដោយសារខ្ញុំគិតថានៅពេលដែលចុងក្រោយធ្វើបទបង្ហាញដូចគ្នាធ្វើការសន្និដ្ឋានដូចគ្នាមិនឃើញថាវាខុសកន្លែងណាដែលរកឡើងខុសអញ្ចឹងបាទហើយអរគុណច្រើនសម្រាប់ការបកស្រាយរបស់លោកគ្រូអរគុណមែនទែនបាទសូមអរគុណច្រើនលោកគ្រូហើយចំពោះអ្នកចូលរួមលោកគ្រូអ្នកគ្រូផ្សេងទៀតក៏អាចបន្ថែមទៅនឹងសំណួរមិញដែរដែលជាការវិញ្ញាស៊ីជម្រៅបន្ថែមទៀតលោកគ្រូអ្នកគ្រូអាចអានជំនួយបន្ថែមទៀតបាទដូចជាឬទេអញ្ចឹងសូមបន្តទៅសំណួរចុងក្រោយរបស់លោកគ្រូវ៉ាន់ខានដែលគាត់លើកឡើងទាក់ទងនឹង PBL ជាមួយនឹង project work ដែលវាគ្មិនរបស់យើងបានលើកឡើងទាក់ទងនឹងពេលវេលាតែថាពេលវេលារវាង project work គឺខ្លីហើយចំណែកឯ
project based learning PBL ហ្នឹងគឺមានរយៈពេលវែងតើវែងហ្នឹងវែងប្រហែលប៉ុន្មានហើយខ្លីប្រហែលនាទីប៉ុន្មានដែរបាទសូមជូនដល់លោកគ្រូបាទអរគុណច្រើនដល់អ្នកសម្របសម្រួលប៉ុន្តែមុននឹងឆ្លើយសំណួរបន្តហ្នឹងខ្ញុំសូមលើកតទៅនឹងសំណួរទី2បន្តិចតទៅនឹងIVL ហើយនិង PVL គេតទៅនឹងការធ្វើបទបង្ហាញបទសាស្ត្រហ្នឹងដូចខ្ញុំបានលើកឡើងហ្នឹងគឺអាចមានទាំងពីរជាការបទបង្ហាញដូចគ្នាប៉ុន្តែយើងអាចបែងចែកគ្នាមានថាយើងងាយក្នុងការបែងចែកគ្នាមានន័យថាដូចខ្ញុំបានលើកនៅក្នុងការបទបង្ហាញហ្នឹងចំពោះ project based learning គឺជាច្រើនគឺយើងដោតទៅលើមានន័យថាឲ្យសិស្សព្រះពិចារណាគាត់ធ្វើការស្រាវជ្រាវតទៅនឹងភាពពិភពខាងក្រៅប៉ុន្តែដល់ពេលIBL inquiry based learning ហ្នឹងលោកគ្រូអាចឲ្យគាត់ធ្វើការស្រាវជ្រាវតទៅនឹងប្រធានបទមេរៀនរបស់គ្រូក៏បានដែរអាចយើងរៀនមេរៀនហ្នឹងឲ្យគាត់ស្រាវជ្រាវក្នុងមេរៀនហ្នឹងក៏បានដែរតែប៉ុន្តែអានោះគឺចំពោះ project based learning ហ្នឹងគឺមានថាវាយើងបង្កើតជា topic មួយដែលវា relate ជាមួយនឹងពិភពខាងក្រៅរបស់គាត់គាត់អាចយកមកគិតពិចារណាដល់ការរស់នៅរបស់គាត់បានហើយចូលដល់សំណួរមិញហ្នឹងខ្ញុំតាមជាប់មួយសំណួរមិញហ្នឹងតើយើងបើគិតពីពេលវេលាយើងគិតមិនយើងគួរដាក់ពេលវេលាបានអញ្ចឹងចំពោះវិធីសាស្ត្រក្នុងការកំណត់ពេលវេលាហ្នឹងគឺលោកគ្រូយើងអាចកំណត់ថា project work យើងត្រូវដាក់កន្លះម៉ោងអូខេproject based learning យើងត្រូវដាក់3ម៉ោងឬក៏4ម៉ោងយើងវាទៅតាមភាពបត់បែនរបស់លោកគ្រូប៉ុន្តែជាទូទៅបើតាមបទពិសោធន៍របស់ខ្ញុំវារួមបទពិសោធន៍มันជាបទពិសោធន៍រៀនរបស់ខ្ញុំมันជាច្រើនទេប៉ុន្តែជាការយល់ទេខ្ញុំគិតថាចំពោះ project work ការងារគម្រោងដែរប៉ុន្តែវាគម្រោងតូចអញ្ចឹងយើងអាចដាក់ឲ្យហៀងថ្ងៃដល់គាត់បានទេអញ្ចឹងវាភាគច្រើនគឺការងារគម្រោងគឺបើខ្ញុំធ្លាប់ដាក់គឺខ្ញុំដាក់ថ្ងៃហ្នឹងអាចយកស្អែកឬក៏ដាក់ម៉ោងហ្នឹងឧទាហរណ៍យើងដាក់ឲ្យគាត់ភាសាក្រុមអាហ្នឹងក៏ជា project work មួយដែរឲ្យគាត់ធ្វើការងារឧទាហរណ៍មិនជាអង់គ្លេសចុះ2ម៉ោងអញ្ចឹងម៉ោងទី1ហ្នឹងយើងសិក្សា content មេរៀនរបស់យើងហើយអញ្ចឹងដល់ម៉ោងទី2យើងចាប់ផ្ដើមឲ្យគាត់ធ្វើ project ហ្នឹងហើយទុកពេលកន្លះម៉ោងមានឲ្យគាត់ធ្វើកន្លះម៉ោងគាត់ពេលគាត់កន្លះម៉ោងដើម្បីគាត់ធ្វើបទបង្ហាញនៅ project របស់គាត់អញ្ចឹងអាហ្នឹងចំពោះ project គាត់ហើយឧទាហរណ៍ថាយើងរៀនអំពី present simple ចាស់អញ្ចឹងម៉ោងទី1លោកគ្រូអាចរៀនអំពី present simple យកន័យពី form របស់វាពីរបៀបនៃការប្រើប្រាស់ជាដើមអញ្ចឹងទៅហើយដល់ម៉ោងទី2យើងចង់ឲ្យគាត់អនុវត្តគឺយើងមានជា project work របស់គាត់មួយឲ្យគាត់ទៅតែងឬក៏បង្កើតជាshort paragraph មួយដែលតាក់ទងទៅនឹងដែលប្រើប្រាស់ទៅនឹង present simple អញ្ចឹងចុះអញ្ចឹងយើងទុកពេលគាត់កន្លះម៉ោងពេលគាត់សរសេរអញ្ចឹងទៅកន្លះម៉ោងទៅគឺគាត់ធ្វើបទបង្ហាញក៏យើងប្រមូលកិច្ចការរបស់គាត់ដែរអញ្ចឹងពេលវេលាយើងអាចដាក់កន្លះម៉ោងក៏បានមានថាយើងអាចដាក់ជាកិច្ចការផ្ទះក៏បានដែរអាហ្នឹងក៏ជា project work របស់គាត់យើងដាក់កិច្ចការផ្ទះពេលស្អែកឡើងយើងធ្វើការពិនិត្យក្នុងកាយគាត់ទៅគេអាហ្នឹងជា project work ហើយពេលវេលាយើងអាចកំណត់បានទេវាអាស្រ័យទៅលើពេលវេលាដែលគ្រូគាត់ទំនេរឧទាហរណ៍ថាបើគាត់ទំនេរតែ10នាទីគាត់ដាក់ project ណាដែលសមទៅនឹង10នាទីគាត់ទំនេរ40នាទីគាត់ដាក់ project ណាដែលវាស្របទៅនឹង40នាទីហើយ PJBL ឬក៏ PBL project based learning ហ្នឹងគឺដូចគ្នាដែរគឺយើងអាស្រ័យទៅលើប្រធានបទដែរយើងអាចកំណត់ថាដាក់1ម៉ោងនេះប៉ុន្តែលោកគ្រូទៅចាំថាបើយើងដាក់គម្រោងធំនឹងហើយគឺសិស្សគាត់ត្រូវពេលច្រើនក្នុងការស្រាវជ្រាវមានថាយើងមិនអាចដាក់ថ្ងៃហ្នឹងយកស្អែកដាក់ថ្ងៃហ្នឹងយកដាក់ម៉ោងហ្នឹងយកម៉ោងក្រោយអីបានទេអញ្ចឹងពេលវេលាវាអាចយូរជាងមានថាវាអាចយូរជាងអញ្ចឹងបើលោកគ្រូដាក់សំណួរមួយដូចខ្ញុំលើកឡើងហ្នឹងឧទាហរណ៍តាក់ទងទៅនឹងបរិស្ថានឬក៏តាក់ទងទៅនឹងឲ្យសិស្សហ្នឹងគាត់ធ្វើការកែច្នៃវត្ថុដែលគេបោះបង់ចោលហ្នឹងឲ្យទៅជាសម្ភារៈឧទ្ទិសនៃការបរៀនអញ្ចឹងចុះឧទាហរណ៍អញ្ចឹងអាគម្រោងមួយហ្នឹងគឺសិស្សគាត់ត្រូវស្វែងយល់ឬគាត់ពិសាគាត់ស្រាវជ្រាវអញ្ចឹងគាត់មិនមែនថា
ឧទាហរណ៍មួយថ្ងៃពេញហ្នឹងគាត់មានពេលស្រាវជ្រាវរហូតទៀតគាត់ត្រូវមកជាផ្សេងគាត់យកពេលផ្សេងដែរអញ្ចឹងគឺយើងទាមទារឲ្យគាត់មានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើ project ហ្នឹងឡើងដែរហើយមិនមែនគ្រាន់តែគាត់ត្រូវចម្លើយឃើញហើយគាត់អាចបកស្រាយបានតែគាត់ត្រូវជួបជុំគ្នាប្រហែលលើកប្រហែលសារដើម្បីចេញជា project ហ្នឹងឡើងហើយសរុបជារួមមកធ្វើបទបង្ហាញអញ្ចឹងយើងត្រូវពេលច្រើនអត់អាចមួយថ្ងៃអីធ្វើហើយទេអញ្ចឹងចំពោះពេលវេលាលោកគ្រូក៏អាចទៅពេលគាត់មួយអាទិត្យឬក៏3ថ្ងៃវាអាស្រ័យទៅម៉ោងជាក់ស្ដែងទៀតឧទាហរណ៍ថាយើងត្រូវមួយសប្តាហ៍ហ្នឹងយើងជួបគាត់2ដងឧទាហរណ៍ថ្ងៃច័ន្ទថ្ងៃពហុអញ្ចឹងទៅឧទាហរណ៍មុខវិជ្ជាអង់គ្លេសជួប2ដងឬក៏អីចឹងទៅម្ដង2ម៉ោងអញ្ចឹងទៅអញ្ចឹងថ្ងៃច័ន្ទឬក៏ថ្ងៃពហុអញ្ចឹងលោកគ្រូអាចបញ្ចេញbase learning របស់លោកគ្រូឬក៏ project របស់លោកគ្រូហ្នឹងគឺអាចដាក់ថ្ងៃច័ន្ទហ្នឹងទៅយកថ្ងៃពហុអញ្ចឹងគាត់អាចមានពេលច័ន្ទវាពុតគាត់អាចមានពេល3ថ្ងៃឬក៏មួយទៀតយើងអាចដាក់ថ្ងៃច័ន្ទហ្នឹងយកថ្ងៃច័ន្ទក្រោយក៏បានវាអាស្រ័យទៅលើទំហំនៃសំណួររបស់លោកគ្រូផងដែរបើសិនបើសំណួរយើងធំពេកទាមទារឲ្យគាត់ប្រើពេលច្រើនពេលខ្ញុំសូមចូលរួមប៉ុណ្ណឹងហើយបើលោកគ្រូមានជាយោបល់អីបន្ថែមអាចលើកឡើងបានសូមអរគុណលោកគ្រូបាទជួបការបកស្រាយរវាងរយៈពេលហើយរឿង project based learning ស្តៀងគ្នានេះហើយគឺមានគ្រូចាំនេះតែគាត់សូមខ្លីខ្លឹមដោយសារពេលវេលាយើងបានដល់ហើយតែលោកគ្រូលើកឡើងជាសំណួរដែលថាតើ PBL យើងអាចប្រើក្នុងជាមួយដែលមានរយៈពេល2ម៉ោងចុះគ្នាឲ្យ server ស្វែងរកអាចចម្លើយបានដែរទេឧទាហរណ៍ដូចជាគាត់លើកឡើងថាយើងយកប្រើប្រាស់ PBL ហ្នឹងទៅលើការបង្កើតឧបករណ៍អគ្គិសនីតជាផ្នែកឬក៏តជាស៊េរីហ្នឹងតើអាចប្រើប្រាស់ក្នុងរយៈពេល2ម៉ោងសិក្សាបានដែរទេតើការធ្វើបែបហ្នឹងជា project based learning ដែរទេបាទសូមខ្លីបាទភាសាពេលវេលាបាទអរគុណច្រើនដល់ម្ចាស់សំណួរលោកគ្រូច័ន្ទនេះបាទអញ្ចឹងចំពោះសំណួរសួរថាតើ project based learning អាចប្រើនៅក្នុងការរៀនមុខវិជ្ជាដែលមានរយៈពេល2ម៉ោងចប់គ្នាបានអត់អញ្ចឹងតាមពិតអានេះគឺបើសិនជាយើងប្រើ2ម៉ោងដូចខ្ញុំបានលើកឡើងហ្នឹងបើសិនជាយើងប្រើ2ម៉ោងយើងចូលទៅយើងមិនមែនថាយើងទៅដល់ដាក់ project ឲ្យគាត់ធ្វើហ្មងទេគឺច្រើនគឺគ្រូគឺច្រើនបរិញ្ញាឬក៏គ្រូចំណាយពេលទៅលើអីផ្សេងអញ្ចឹងយើងវាអត់អាច2ម៉ោងពេញវាអាចតែ1ម៉ោងជាងនៅពេលពេញលេងចេញអីទៀតអញ្ចឹងពេលតែ1ម៉ោងជាងយើងដកចេញលេងព្រោះ2ម៉ោងមានន័យថានៅសិស្សចេញលេងទៀតហើយនឹងយើងធ្វើការមានcheck attendance ឬអីជួយទៀតមានន័យថាវានៅសល់1ម៉ោងជាងអញ្ចឹងបើសិនជា suggestion របស់ខ្ញុំមានន័យថាយើងអាចប្រើជា project work មានន័យថាយើងអាចជា project work ឬក៏ IBL យើងថា inspiring based learning វិញយើងប្រើពេលខ្លីឲ្យគាត់ស្រាវជ្រាវហើយធ្វើបទបង្ហាញមានន័យថាអានេះជាការយល់ឃើញរបស់ខ្ញុំបើប្រៀបធៀបទៅប្រហែលហ្នឹងបើខ្ញុំបែងចែកឲ្យដាច់ក៏ខ្ញុំដឹងថាច្បាស់ថា2ម៉ោងនេះគួរតែដាក់នេះវាបានចេះត្រង់ចេះអត់ទេប៉ុន្តែជា station របស់ខ្ញុំហ្នឹងបើសិនជាលោកគ្រូមានពេល2ម៉ោងហើយលោកគ្រូចង់ឲ្យគាត់យល់ដឹងអំពីការបង្កើតឧបករណ៍អគ្គិសនីដែលតជាផ្នែកឬក៏តជាស៊េរីអីលោកគ្រូអាចប្រើជា IBL លោកគ្រូអាចឲ្យគាត់មើលជា YouTube ជាអីចឹងយើងមានជា link ឲ្យគាត់ប្រាប់មានន័យថាពេលដែលយើងប្រើជា IBL លោកគ្រូមាន source ប្រាប់ហើយលោកគ្រូមានជាឯកសារឬក៏ប្រភពឯកសារអីប្រាប់ហើយអញ្ចឹងលោកគ្រូអាចឲ្យគាត់ទៅមើល YouTube អាចឲ្យគាត់ទៅមើលឯកសារយោងអីផ្សេងៗចឹងទៅដើម្បីដល់ពេលគាត់មើលហើយគាត់អាចទៅកើតតភ្លើងជាផ្នែកតជាស៊េរីបានអញ្ចឹងយើងប្រើអានោះវាស័ក្តិសមជាងផងតែបើលោកគ្រូចង់ដាក់អា project base ហ្នឹងយើងភាគច្រើនគឺគេទុកពេលឲ្យសិស្សក្នុងការស្រាវជ្រាវដើម្បីធ្វើបទបង្ហាញព្រោះថា1ម៉ោងកន្លះបើសិនជាគ្រាន់តែ project ឥឡូវលោកគ្រូត្រូវទុកពេលគាត់ធ្វើបទបង្ហាញទៀតអញ្ចឹងយើងគិតមើលថា1ម៉ោង2ម៉ោងដកពេលចេញលេងពេលអីផ្សេងនៅសល់1ម៉ោងជាងហើយទុកពេលឲ្យគាត់ធ្វើបទបង្ហាញទៀតអញ្ចឹងពេលវាខ្លីមែនតើវាខ្លីយកតែមែនតើអត់អាចទាន់ទេអញ្ចឹងជា suggestion របស់ខ្ញុំគឺយើងប្រើជា IBL វិញយើងប្រើជា
ការមានថា inquiry based learning វិញលោកគ្រូមានជាឯកសារហើយវាស្របទៅនឹងពេលរបស់លោកគ្រូទៀតលោកគ្រូមានជាវីដេអូចាក់វីដេអូឲ្យគាត់មើលមានជាឯកសារចាក់ឲ្យគាត់មើលទៅបើយើងមាន slide យើងចាក់ឲ្យគាត់មើលវីដេអូនឹងឲ្យចប់ឲ្យគាត់តជាផ្នែកតជាសេរីអញ្ចឹងគឺគាត់មានជា concept ប្រាប់ហើយតែអញ្ចឹងទេបើសិនជាយើងមានជាelectronic device ឬក៏មានជា laptop ទូរស័ព្ទឬក៏អីហ្នឹងtablet អីឲ្យគាត់ទៅមើលវីដេអូស្រាវជ្រាវខ្លួនគាត់ទៅយើងមានជា link ឬក៏មានអីផ្ដល់ឲ្យគាត់ណែនាំគាត់ទៅហើយឲ្យគាត់មកធ្វើបទបង្ហាញនៅចុងម៉ោងវិញទៅពេលកន្លះម៉ោងឬក៏អីម៉ោងអញ្ចឹងទៅបទបង្ហាញកន្លះម៉ោងអីវាតន់វាស្របទៅនឹងពេលវេលាហើយស្របទៅនឹងវិធីសាស្ត្រទៀតគេអានេះជាការយល់ឃើញរបស់ខ្ញុំបាទសូមអរគុណច្រើនលោកគ្រូចិត្រាចឹងតាមរយៈគ្រូលើកឡើងសុខខ្លីគឺដោយសារពេលវេលាលោកគ្រូប្រើរយៈពេល2ម៉ោងហើយក្នុងការងារអាចសំដំបូងសម្រាប់ពេលវេលាម៉ោងកន្លះហ្នឹង2ម៉ោងសិក្សាហ្នឹងគឺលោកគ្រូអាចប្រើប្រាស់ជាវិធីសាស្ត្រ IBL ដែលទុកពេលឲ្យសិស្សខ្លីឲ្យសិស្សធ្វើបទបង្ហាញនៅសមិទ្ធផលរបស់ពួកគាត់ដោយចំណែកឯ PBL គឺលោកគ្រូអាចទុកពេលឆ្លងជាថ្ងៃឬក៏ជាសប្តាហ៍ឬក៏អាចដល់ខែគឺសារទំហំការងារច្រើនចឹងអាចទុកពេលរយៈពេលយូរដល់សិស្សការស្វែងរកការសិក្សាស្រាវជ្រាវរបស់ពួកគាត់បាទអញ្ចឹងមកដោយសារពេលវេលាគៀកមកដល់ហើយជាចុងបញ្ចប់សូមអរគុណដល់លោកគ្រូចិត្រាអ៊ីងចិត្រាដែលជាវាគ្មិនរបស់យើងក្នុងថ្ងៃនេះដែលគាត់បានចំណាយពេលក្នុងការធ្វើបទបង្ហាញហើយជាចុងក្រោយក៏សូមអរគុណទៅដល់លោកគ្រូអ្នកគ្រូដែលជាអ្នកចូលរួមបាទហើយដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការស្ដាប់ចូលរួមក្នុងវេទិកាចែករំលែកមួយនេះហើយជាចុងក្រោយសូមជូនពរលោកគ្រូអ្នកគ្រូទទួលបានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចហើយសំណាងល្អទាំងអស់សូមអរគុណបាទអរគុណច្រើនជំរាបលាគ្រូបាទសូមជម្រាបលាលោកគ្រូ Recording stop.